មេឃស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិអ្នកតាមម្ចាស់ដីឆាប់បង្ហាញខ្លួន មិនក៏នាងនៅទីនេះ កន្ទុយមន់ទាំង3ខ្លាយទៅជាព្រួញនំមួយកំណាត់ធ្វើជាចំនួន ជាងហ៊ុយគឺជាមនុស្សល្ងងណាស់និយាយថានាងចេះវិជាសាស្ត្រទៀនយើងមើលទៅគ្រាន់តែជាជំងឺស្មាស្មៃប៉ុណ្ណោះ បានណាមិនចេញទៀតយើងនឹងរស់វិហារលោកហើយយកពុកមាត់របស់លោកមកវិញធ្វើជាខ្សែពួរឲ្យលោកទៅសើពីជាងជីងហួរសើបានយ៉ាងម៉េចហើយ ខ្ញុំបានរត់សពដំណាក់ទាំង36បានសួរមិត្ត108នាក់ទីបំផុតបានសួរច្បាស់ហើយថាចាងជីងហួរកើតនៅឆ្នាំនេះចន្លោះម៉ោង5ទៅម៉ោង7ម្ដាយរបស់គេសម្រាប់3ថ្ងៃបដូរជាមក6នាក់ជាបហូបពេញបន្ទប់ត្បង និយាយពីចំណុចសំខាន់មក អូណាអូអូអូអានេះកំឡុងពេលចាចេញពីផ្ទះប្រហែលឆ្នាំនេះបានរៀនវិជ្ជាបីសាជាមួយនឹងគ្រូឈុតខ្មៅម្នាក់ លោកគ្រូបង្រៀនវិជ្ជាបីសាទេ អឺ តើគេមកពីណា បណ្ដានោះមាននាមថាអឺណែនៅក្នុងឯកសារមិនមានកត់ត្រា យើង អឺខ្ញុំទៅសួរម្ដងទៀត ម្ចាស់ក្សត្រីទ្រង់ភ្លុកមកផ្កាម្លិះដែលទៅនឹងយកមកនេះទៅ ដាក់នៅត្រង់នឹងហើយ ម្ចាស់ក្សត្រីខ្ញុំម្ចាស់បានបាក់សិភៅតម្រាជាងកាងនេះទាំងអស់ អឺខ្ញុំម្ចាំងបានយកធូបឈិនហ៊ុយដែលសុំមកពីភ្នំឧថៃមកជាពិសេសម្ចាស់ស្ត្រីសាកហេតុមើលបន្តិចទៅនាងគឺជាអ្នកនាងគ្រួសារណាដែងព្រះពរម្ចាស់ស្ត្រីខ្ញុំម្ចាស់ឈ្មោះថាជាងជីងហួរឪពុករបស់ខ្ញុំម្ចាស់គឺលោកម្ចាស់សៀនយិនហ៊ុងតាមពិតនាងគឺជាផ្កាយសំណាងរបស់គ្រួសារជាងម្នាក់នោះសោះអឺមកនេះមកនេះមកឲ្យជាងមួយនាងឲ្យច្បាស់អឺគួរសមពួកគេនិយាយថានាងគឺជាផ្កាយសំណាងបើសិនជានាងអាចរៀបការចូលដំណាក់ព្រះអង្គម្ចាស់ជីង មិនបាច់ទេ សូមគោរពព្រះអង្គម្ចាស់ ម្ចាស់ជ័យចៅមានមនុស្សដែលចៅស្រឡាញ់ហើយ ពិតជាកម្មពីមែនអើយឯងបាច់ជានាំមនុស្សប្រុសម្នាក់មកទៅវិញ ម្ចាស់ជ័យជាងមែវគឺជាស្រីស្អាត អើហើយចាហើយចាហើយចានាងមិនមែនជាមនុស្សប្រុសគឺល្អហើយអឺប៉ុន្តែគេស្លៀកពាក់ ម្ចាស់ក្សត្រីទុកចិត្តចាស់តាមពិតខាងក្នុងខ្ញុំគឺជាមនុស្សស្រីពិតប្រាកដអើយមិនក៏ធ្វើអញ្ចឹងអ្នកនេះម្នាក់នេះរចនាបថពេញរាងកាយមើលទៅដូចជាទេពធីតាក្នុងផ្ទាំងគំនូអញ្ចឹងទៅព្រះអង្គម្ចាស់លងសម្រស់នាងមុខមាត់បែបនេះគួរតែនៅក្នុងព្រះវិហារធ្វើជាព្រះពោធិ មុខ សត្វ មាត់បែបនេះ មិន មក ក៏ចង់មក ទៅក្នុងវិ ឋានបណ្ដាធ្វើអីហារធ្វើជាព្រះពុទ្ធទេនាងម្នាក់នោះគឺជាម្ចាស់ស្ត្រីនាងគឺជាកូនខ្លាំងៗដែលស្នាក់នៅក្នុងផ្ទះរបស់ខ្ញុំម្ចាស់ហូបចុកចុកទីអស់រយៈពេល20ឆ្នាំនេះបាននិយាយទៅគួរឲ្យខ្មាស់គេណាស់នាងម្នាក់នេះមានចិត្តលោភលន់តាំងពីក្មេងសូម្បីតែប្រាក់របស់អ្នកបម្រើក៏នាងកាត់យកដែរថាម៉េច អូគឺអញ្ចឹងទេមិនហើយមិនសមសោះនិយាយបានល្អណាស់មិនអញ្ចឹងទេនាងតែរឿងថែមបន្តិចទេដូចជាកណ្ដាលអាត្រៀនខ្ញុំតតទ្វាស្ត្រីមួយម៉ាយពេលថ្ងៃវាយកូនក្មេង បៃស៊ូអ្វីដែលគេនិយាយជាការពិតទីង ម្ចាស់ជ័យចៅដឹងថានាងមានគុណវិបត្តិច្រើនណាស់នាងលោភលន់ទ្រព្យសម្បត្តិមែនប៉ុន្តែនាងដើម្បីជួយគេក៏ចាយប្រាក់អស់ពីខ្លួននាងពិតជាកាត់ប្រាក់ខែអ្នកបម្រើមែនប៉ុន្តែនាងបានទិញក្តារមឈូសឲ្យអ្នកបម្រើចាស់ៗដែលគ្មានទីពឹងនាងដើរបោកប្រាក់គេមែនប៉ុន្តែនាងប្រើវិធីដើម្បីជួយក្មេងៗដែលគ្មានកំហុសទោះបីជានាងមានគុណវិបត្តិច្រើនប៉ុន្តែនៅក្នុងចិត្តរបស់ចៅលើលោកនេះគ្មានស្រីណាដែលល្អជាងនាងទៀតទេ ស្អប់ណាស់ ជើងនេះទើបតែលើកទី1ទេដែលឃើញឯងចែកការពារមនុស្សម្នាក់បែបនេះពីមុនអ្នកណាក៏ឯងមិនរវល់ជាមួយដែរថ្ងៃនេះយើងពិតជាបានបើកភ្នែកឃើញច្បាស់មែនល្អណាស់នាងល្អិតនេះអ្វីត្បិតតែមើលទៅរៀងចចេបន្តិចប៉ុន្តែចរិតល្អពិតតាមពិតយើងមើលពួកឯងសំជាគូគប់នឹកគ្នាពិតមែន អឺអេណាមកទៀតទេបន្តមកទៀតគឺជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំហើយនឹងព្រះអង្គម្ចាស់ហើយពេលវេលាគឺជាមាសប្រាក់អ្នកទាំងអស់គ្នាគួរតែដឹងខ្លួនបន្តិចទៅត្រឡប់ទៅវិញទៅណា តែទេហឹមហឹម ជាកញ្ចាំងអញក៏បន្ទោសយើងឲ្យសោះគួបបន្ទោសថាអញចង់ការពារស្រីម្នាក់នោះតែចុងចាំពេលដែលជាកញ្ចាស់អញត្រូវខ្មោចគ្រប់គ្រឿងរហូតស្ទើរស្លំស្ទើររស់នោះចាំយើងទៅជួយជាឯងចុងហើយដល់ពេលនោះឯងនឹងគោរពបូជាយើងដូចជាព្រះពោធិសត្វអញ្ចឹងចឹងមែវចឹងមែវអើយឯងបើកភ្នែកឲ្យធំធំរងចាំមើលទៅមនុស្សដែលប្រឹងយកចិត្តអញទាំងអស់នោះនឹងក្លាយទៅជាអាយ៉ងរបស់យើងបែបណា ពិតជាឈ្ងុយខ្លាំងណាស់តើត្រីនេះបានមកពីណា ចាប់មកពីក្នុងស្រះហែលទៅហែមកមួយកំណោ នៅក្នុងស្រះនោះជាត្រីរបស់យើងកូនត្រីរបស់យើង សៀវឈី សៀវជីសៀវឆឹងសៀវហួរសៀវលីនាង ហេយ៉ាលោកកុំចិត្តចង្អៀតពេកទៅមើលមានខ្ញុំនៅទីនេះតែលោកចាំបាច់ចិញ្ចឹមត្រីទាំងអស់នេះធ្វើអីទេចិញ្ចឹមពួកវាមិនស្មើនឹងចិញ្ចឹមខ្ញុំនោះទេបានហើយបានហើយណែចែកមកក្បាលឲ្យលោកប៉ុន្តែថ្ងៃនេះសម្ដីដែលលោកនិយាយនៅចំពោះមុខម្ចាស់យាយរបស់លោកស្ដាប់ទៅក៏គួរសមដែរឬមួយក៏លោកបានលួចស៊ើបរឿងរបស់ខ្ញុំហើយ ព្រោះខ្ញុំជឿលើនាងនឹងហើយ មិនស្មានថាលោកគឺជាមនុស្សមានហេតុផលបែបនេះសោះមកចូលត្រីមួយពេលនេះលែងខឹងរឿងដែលខ្ញុំញ៉ាំត្រីរបស់លោកហើយហ៎ គឺនៅខឹងនាងជាងស្អីខ្លួននិយាយត្រូវនាងមិនល្អដូចអ្វីដែលខ្ញុំនិយាយទេ ហាមិនខុសទេខ្ញុំគឺជាមនុស្សអាក្រក់ម្នាក់ពេលនេះខ្ញុំនឹងទៅយកសៀវឈីងសៀវឡានសៀវជឺរបស់លោកទាំងអស់នោះចាប់ឡើងមកទាំងអស់ ណែ ឲ្យពួកគេមកគ្រួសារជួបជុំគ្នាហាហាហា ចាំមែវវីបោហើយម្ចាស់សត្វត្រីមានរឿង ជីងលីនអង្គុយខិតមកបន្តិចមកអឺឲ្យយើងមើលទៅមើលអាវក្នុងឯងថ្ងៃនេះតើមានពណ៌អី ម្ចាស់សត្វត្រី អឺ ម្ចាស់សត្វត្រីយ៉ាងមិនទៅហើយនឹង អីចាឯងមើលទៅអឺមុខរបស់ឯងខ្ចីយ៉ាងនេះមុខមុខខ្ចីជាងស្រីបន ជួយសៀវឡូវទៅទៀតនេះល្អិតនេះចាំជើងផងណាអឺអីចាំជើងផងចាំជើងផងអឺចាំផងចាំផង ជួយផង អឺ ម្ចាស់សត្វត្រីត្រូវ ឈប់ ឆ្លើយ សិនឈប់សិន ស្ថាហើយជួយផង សៀវឈួយឯងកម្រុតអីណាកម្រុតអឺកម្រុតអឺចាសៀវឈួយអឺអឺកម្រុតកម្រុតកម្រុតអី មើលតែគាត់គឺត្រូវ កម្រុត ខ្មោចល្មម ណាឲ្យ ចូលខ្លួនហើយ ជើងស្ទាបចង្កេះតូទួយរបស់នាងតិចមកអឺណាជើងស្ទាបតែបន្តិច អើយម្ចាស់ស្ត្រី អឺ អេនេះគឺជាម្ចាស់យាយរបស់លោកណាម្ចាស់យាយបង្កើតណា មកឲ្យជើងអោបថើមតិចមក ទុកឲ្យខ្ញុំវិញចាស់ អើយម្ចាស់ស្ត្រីម្ចាស់ស្ត្រីកុំអី ពី ម្ចាស់ស្ត្រី ដែលអូនស្មានថាសុភាពបរង អឺអឺស្រីថោកទាបឯងហ៊ានចង់លោកម្ចាស់យើងនេះផងចាំពេលយើងដោះរាងកាយនេះហើយប្រកាសជានឹងដោះខោអាវឯងចេញហើយព្យួរឯងនៅរបងក្រុងទូទាំងក្រុងឲ្យបានឃើញទាំងអស់ ពិតជាសម្ដីថ្លោះណាស់តែគួរឲ្យស្ដាយជីតារបស់ឯងដូចជាខ្ញុំនេះមានជំនាញព្យាបាលមនុស្សដែលមិនព្រមចេះញោមដូចឯង តើធ្វើយ៉ាងម៉េចឲ្យខ្មោចលុបលុននេះចេញពីកាយម្ចាស់យាយយើងបានទៅ ខ្ញុំអាចជួយយកចេញឲ្យលោកបានតែ ពឹងលើនាងហើយ អឺប៉ុន្តែខ្ញុំគឺថាគិតប្រាក់មិនជាថោកប្រមាណទេ នាងទើបតែទទួលបានមាស1000តម្លឹងពីខ្ញុំនាងចង់បានប្រាក់ទៀតទេ ហេយ៉ាលោកគិតមកទេគ្រួសាររបស់លោកមានគ្រោះច្រើនណាស់មួយលើកហើយមួយលើកទៀតគឺពិតជាត្រូវចំណាយប្រាក់ច្រើនចឹងហើយឬក៏គិតជាខែតែម្ដងទេខ្ញុំអាចបញ្ចុះតម្លៃឲ្យលោកខ្លះ ពិតជាមនុស្សដែលក្នុងភ្នែកមានតែប្រាក់មែនព្រះអង្គម្ចាស់ជីងទ្រង់កំរំអីព្រះរាជគ្រូគឺជាព្រះរស់ដែលយល់ដឹងពីក្បួនអីចឹងហើយអាចដឹងពីការស្លាប់រស់ឆ្នាំមុនក៏ចឹងណានមានគ្រោះថ្នាក់រាំងស្ងួនគង់តែបានយន់មួយសន្លឹងលោកគ្រូមានសម្ដាប់ចិត្តមេត្តាគឺមិនដែលគិតប្រាក់ទេមិនដូចជាជនបោកប្រាស់ក្នុងពិភពកូនខ្លះឲ្យតែមានឱកាសគឺទាថ្លៃហួសហេតុ អូហូតាមពិតព្រះរាជគ្រូគឺជាគ្រូរបស់ឯងសោះអឺប៉ុន្តែរបស់ល្អមិនថោកទេណារបស់ដែលមានតម្លៃថោកគឺមិនល្អទេព្រះអង្គម្ចាស់ជីងទ្រង់ជឿខ្ញុំទេរបស់ហ្វ្រីគឺជាអន្ទាក់ណា ព្រះរាជគ្រូឆាប់បញ្ចេញថ្មីដែរទៅស្រីបិសាចម្នាក់នេះបានចិត្តពេកហើយបាននៅពជាពេលទីនព្រះអង្គម្ចាស់ជីងនឹងត្រូវនាងលេងល្ខោនបោកប្រាស់ មិនមែនថាឲ្យខ្ញុំទេហ៎អឺបានបានបានខ្ញុំ ធ្វើជាទេវតាធ្វើជាខ្មោចក៏បាន ស្រី សូមអ្នកទាំង ចម្លែកនេះ ពីរអញ្ជើញ អឺអឺ បីសាចឯងត្រូវការឲ្យយើងចូលរន្ទះឋានសួគ៌ទាំង5ដើម្បីអញ្ជើញឯងចេញមកឬក៏ឯងដឹងខ្លួនចេញមកខ្លួនឯងហេយយើងមិនទាន់លៀងឆ្អែតទេឯងឲ្យយើងចេញយើងចេញមកអញ្ចឹងហ៎ពិតជាបាក់មុខយើងពេកហើយអាយ៉ាក្មេងស្រីម្នាក់នេះមើលទៅស្អាតជាងក្មេងៗមិញទៀតស្រីស្អាតរបស់យើង អាយ៉ាពេលវេលាល្អខ្លីណាស់បើមិនអញ្ចឹងទេនាងមកកំដរយើងបន្តិចទៅណា ព្រះអង្គម្ចាស់ជីងជួយហនអើផង មានព្រះរាជគ្រូនៅមិនបាច់100ជាងទេធ្វើត្បិតខ្លាចធ្វើឲ្យមានរបួសរាងកាយម្ចាស់ស្ត្រីប៉ុន្តែចង្រៃយកស្អីនិយាយពីអត់បានការច្រើនបែបនេះមានសមត្ថភាពអីបន្តិចទេបញ្ចេញក្បាច់ឬក៏ចេញពីទីនេះឬយកមួយទៅបានថ្ងៃនេះយើងនឹងឲ្យរលាយប្រលឹងម្ចាស់ជ័យម្ចាស់ជ័យ ជើងនេះជើងជើងយ៉ាងម៉េចនឹង ម្ចាស់ជ័យត្រង់កំរំអីមិញនេះមានអ្វីសន្ធិដ្ឋនៅក្នុងរាងកាយត្រង់ឥឡូវនេះលែងអីហើយមកម្ចាស់ជ័យក្រោកឡើង សំណាងល្អដែលថ្ងៃនេះមានលោកគ្រូរបស់ខ្ញុំនៅទីនេះបើសិនជាពួកពិភពគុណបោកប្រាស់ធ្វើឲ្យព្រះផ្ដាស់លទ្ធផលមិនអាចនឹងស្មារតី ម្ចាស់ក្សត្រីមានវាសនាល្អវិញ្ញាណអាក្រក់កំចាត់បានហើយទូលបង្គំថ្វាយបង្គំលា ម្ចាស់ស្ត្រីត្រង់បំភ័យហោអើស្លាប់ទៅហើយឃើញត្រង់រងទុកហោអើពិតជារងទុកជំនួសម្ចាស់ស្ត្រីណាអឺក្មេងល្អសំណាងហើយដែលនាងបានជើញព្រះរាជគ្រូមកទាន់បៃស៊ូជីងហួរថ្ងៃនេះទទួលការផិតភ័យហើយឲ្យគេស្នាក់នៅទីនេះកំដរយើងសិនទៅណាម្ចាស់ស្ត្រីមិនអីគឺល្អហើយមិនដូចជាមនុស្សខ្លះគឺបានតែមាត់ប៉ុណ្ណោះហោអើពិតជាបារម្ភថាមានមនុស្សមានគំនិតអាក្រក់ចង់ធ្វើបាបត្រង់ចេញទៅទាំងអស់ទៅមក អូបាន ឲ្យជាងមើលកញ្ចក់ដែលទើបនឹងលាបថ្មីរបស់ឯងតិចមើល ស្មានមកដល់ថាព្រះរាជគ្រូគ្រាន់បើដែរតា ព្រះអង្គម្ចាស់លខោនក៏បានសម្ដែងរួចហើយដែរម្ចាស់ស្ត្រីក៏ត្រូវបានលួងឲ្យសប្បាយចិត្តហើយដែរមាន1000ដំណឹងរបស់ខ្ញុំនោះទៅតឥឡូវនេះមក អញ្ចឹងនឹងឲ្យគេរៀបចំយប់នេះចន្លោះម៉ោង9ដល់ម៉ោង11យប់មកយកក្នុងបន្ទប់យើងទៅ ឈប់សិនគ្រាន់តែឲ្យលោកយកប្រាក់ចេញមកក៏អាយអង្គបែបនេះដែរមិនមែនចង់គេចមិនសងប្រាក់ទេហ៎ខ្ញុំមកយកប្រាក់កម្លាំងញើសឈាមរបស់ខ្ញុំ មកដល់ហើយហ៎ចូលមកជាមួយយើងមក ព្រះអង្គម្ចាស់កំពុងតែសម្ដែងរឿងអីដែរហ្នឹង ពេលវេលាខ្លីល្អណាស់កុំខ្ជះខ្ជាយវាអីមិនចឹងទេ អាកញ្ចាស់ល្មមកម្មអាកញ្ចាស់ល្មមកម្មធ្វើប៉ុតដូចណាស់ហឹមឯងនេះឯងនៅសញ្ញោភ្នែកដាក់យើងទៀតទេ ចាំមែវ ឲ្យឯងយកលុយមកឲ្យយើងឯងនៅឯអង្គយើងក៏ដឹងថាឯងមានបញ្ហាទៅហើយយើងដឹង ក្មេងចង្រៃរៀនធ្វើឲ្យខូចការធំរបស់យើង ឆាប់ចេញមក ចាំមែវ ដឹងខ្លួនហើយហ៎យ៉ាងម៉េច មិនក៏នេះមកទីនេះ អឺខ្ញុំហើយអឺហើយអឺ នាងនៅលួចមើលខ្ញុំទៀតហ៎ អ្នកណាលួចមើលលោកទៅមិនដឹងថាបាញ់មិញអ្នកណានៅទីនោះនិយាយថាមកមកចូលមកទីនេះជាមួយខ្ញុំទៅ កុំនិយាយព្រាបណាអញ្ចឹងមិននឹងអាចទៅហេ អាល្មមកម្មនោះមិនមែនមិនតន់ទៅទៀតទេ ចាំមែវនាងសង្កត់ដៃខ្ញុំជាប់ហើយ សុំតផងអូព្រះអង្គម្ចាស់មុខរបស់ទ្រង់ ក្រហមណាស់មិនមែនគឺជាមន់ខ្ចីមួយ ទេមែនទេ ប្រកាសប្រកាសជាមិនមែនហើយ ប៉ុន្តែបេះដូងរបស់ទ្រង់លតប្រៀបដូចជាមានទន្សាយមួយក្បាលកំពុងរត់នៅក្នុងនេះអញ្ចឹង ចាំមែវ ជួយផងអ្នកបំរើជួយផងអ្នកបំរើអាល្មមកម្មថ្ងៃនេះយើងនឹងធ្វើឲ្យឯងរលាយប្រលឹងមិនខានទេ ម្ចាស់ស្ត្រីហួអើយជួយសម្រួលសរសៃឲ្យទ្រង់ទ្រង់ធ្វើដំណើរផ្លូវឆ្ងាយគឺត្រូវតែសម្រួលសរសៃឲ្យហើយអឺក្រាន់បើក្រាន់បើអឺផ្ដេសផ្ដាស់មនុស្សថោកទាបមកពីណានឹងហើយចាំងមិននឹកស្មានថាម្ចាស់ស្ត្រីចាស់យ៉ាងនេះទៅហើយនៅមានរូបរាងស្អាតអញ្ចឹងទៀតស្បែកក៏នៅរលោងស្ទាបបង្អែមមិនចិនណាយអឺចង់ធ្វើស្អីទៅហ៊ានមកជួយជើងផង ឯងធ្វើអីចំពោះម្ចាស់យាយរបស់យើងនៅចូលផ្លឹកដល់ណា ជួយជើងផង ឆាប់ចូលទៅជួយទៅ កម្រិនឲ្យហៅអើបំរើត្រង់ឲ្យបានល្អទៅអឺមកឲ្យហៅអើបំរើត្រង់ជួយជើងផងមកហៅអើជួយជួយជើងផងអ្នកណាក៏បានអឺ អូអាកញ្ចាំ ហៅអើជួយសម្រួលសរសៃ មាន ឲ្យ តែយើងចម្លែកគ្រាន់បើសូម្បីតែម្ចាស់ស្ត្រីមានអាយុ80ឆ្នាំទៅហើយក៏មិនលើកលែងដែរ លើជើង ចឹងមែនឯងនៅឈប់មើលអីរូបភាពនេះពិតជាមិនអាចមើលចូលភ្នែកទេ ត្រូវការឲ្យពួកយើងចេញសិនដែរទេ មិនបាច់ទេបានអ្នកទាំងពីរចេញទៅហើយខ្ញុំនឹងធ្វើឲ្យអ្នកណាមើលទេ អីចាកំរើអីកំរើលើជើងអើអើយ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 គេគឺគេធ្វើបាបជើង មិនអីទេមិនអីទេឯងចេញមកដោយខ្លួនឯងឬក៏ចាំយើងអញ្ជើញឲ្យឯងចេញមក ចង់ស្លាប់ហើយស្រីចង្រៃហេតុអីក៏ចូលមកលូកដៃក្នុងរឿងគេ មើលមិនច្បាស់ទេគឺដើម្បីរកប្រាក់ហ្នឹងហើយ សំបីតែព្រះរាជគ្រូក៏ធ្វើអីយើងមិនបានផង នៅឲ្យស្ងៀមពិតជាល្ងងហើយចូលចិត្តលេងច្រើនទៀតហើយចេះខ្មាស់គេដែរទេហ្នឹង จากណាក៏ពេលនេះយើងមានរឿងកាយតែមួយជាមួយនឹងគេម្នាក់នេះ ហឹមអ្នកដែលយើងវាយនោះគឺជាឯងឲ្យឯងរលាយព្រលឹងដើម្បីកុំឲ្យឯងមានបញ្ហាថ្ងៃក្រោយទៀត អើយ យ៉ាងមិនដែរចេញមិនចេញអញ្ចឹងបន្តទៀត អើយ បន្តចេញឬមិនចេញហាម្ចាស់យាយ មិនមែនទេអីនាងល្អិតមេឧនុស្អីក៏មិនកាន់មិនក៏គេស្រែកដូចជ្រូកដែលគេសម្លាប់អញ្ចឹង ប្រហែលជាកំពុងតែសម្ដែងទេដឹង សំដែង អើយអើយសម្ដែងទេដឹងអីអើយអើយចាប់សិនតានាងគឺជាអ្នកណាឲ្យប្រកាសទៅយើងមានចិត្តសាស្ត្ររាប់រយឆ្នាំមិនត្រូវបាច់សូនមន្តអាគមស្ទើរតែមិនប្រើវត្ថុទឹកទៀតផងសម្រាប់អីឯងអាចធ្វើឲ្យយើងរបួស នៅពេលដែលឯងកំពុងតែសន្ធិដ្ឋនៅក្នុងរាងកាយរបស់គេនោះខ្ញុំកំពុងតែលាក់សមាសភាពពិតរបស់ខ្លួនធ្វើជាអ្នកនាងធំឲ្យគេនោះ បើអញ្ចឹងឯងធ្វើជាអ្នកនាងធំរបស់ឯងបន្តទៅ និយាយដល់រឿងនេះគឺយើងខឹងភ្លាមពួកគេសំបីតែ DNA ក៏មិនពិនិត្យដែរក៏និយាយថាយើងមិនមែនជាកូនបង្កើតយ៉ាងម៉េចមានតែឯងទេគឺជាកូនបង្កើតមានតែឯងទេដែលជាអ្នកនាងធំហាយើងវាយឯងឲ្យស្លាប់យើងវាយឯងឲ្យស្លាប់ អើយតែឯងវាយជើងឬក៏វាយគេ សំខាន់យ៉ាងណាគឺឯងជាអ្នកឈឺវាយឯងឲ្យស្លាប់យើងវាយលេងឲ្យឆ្អែត អើយអើអើ ហើយ ទេព ធ្វើ ធីតា តែដល់ពេលបញ្ចប់ការងារហើយ ទេពធីតាទុកជីវិតផងខ្ញុំខ្ញុំមកពីចម្ងាយដើម្បីរកប្រាក់ចិញ្ចឹមជីវិតដែរ មានមិត្តភ័ក្តិមកពីចម្ងាយប៉ុន្តែត្រូវតែសម្លាប់ លែជើងទៅលែជើងចេញវិញទៅ ជាតិក្រោយត្រូវចាំថាធ្វើជាមនុស្សល្អណាស់ លែជើងលែជើងទៅវិញទៅលែជើង មិនភ័យទេអេហើយយ៉ាដឹងខ្លួនហើយអេ របស់នាងអញជាអ្នកវាយមែនទេ មែនហើយយ៉ាងម៉េចឯងចង់អរគុណខ្ញុំហ៎អើយមិនបាច់អរគុណទេ ម្ចាស់ស្ត្រីប្រកាសជាអ្នកដាក់ថ្នាក់ខ្ញុំហើយឆ្លៀតពេលដែលខ្ញុំកំពុងតែសន្លប់ក៏វាយខ្ញុំត្រង់មកចោះអ្នកអាក្រក់ណាស់ តែតែបង្វាយរឿងណាមិនបាញ់មិញបើសិនមិនមែនជាងមួយបញ្ចេញឆ្វៃដៃទេឯងត្រូវរបស់កខ្វក់នោះធ្វើឲ្យស្លាប់ទៅហើយ ថាមិញមើលទៅសម្ដីដែលឯងនិយាយអាក្រក់អំពីជាងមេវកាលពីមុននោះគឺសុទ្ធតែឯងមកកាត់ឡើងខ្ញុំមិនមែនទេអ្នកបម្រើ ជូនអ្នកនាងជាងត្រឡប់ទៅវិញទៅខ្ញុំអត់មានទេម្ចាស់ស្ត្រីគឺចិត្តច្រឡំហើយត្រង់ត្រង់ផ្ដល់កាខ្ញុំម្ដងទៀតទៅម្ចាស់ស្ត្រីម្ចាស់ស្ត្រីអ្នកបំរើយកមាស2000តម្លឹងមកឲ្យក្មេងល្អនេះ ហូអូយព្រះអើយ បាទជាឯងបានជួយជើងមាសទាំងអស់នេះឯងយកទាំងអស់ទៅណា នាងដូចជាមិនសមទេ កាលពីមុនយើងមានគំនិតមិនល្អចំពោះឯងថ្ងៃក្រោយឯងគឺជាចៅប្រសារបស់គ្រួសារយើងហើយ នឹងម្ចាស់ស្ត្រីតាមពិតខ្ញុំនិងព្រះអង្គម្ចាស់ជាងគឺខ្លាំងខ្លាយទេអឺ នាងគឺ ព្រះអង្គម្ចាស់មានដែរម្ចាស់ស្ត្រីឲ្យខ្ញុំពិតជាច្រើនណាស់ធ្វើជាមនុស្សត្រូវតែនិយាយពីមនសិការខ្ញុំពិតជាខកត្រង់លេខបានហើយ អញ្ចឹងពិតជាគួរឲ្យស្ដាយណាស់ អឺ បើសិនជាមិនអាចធ្វើជាចៅប្រសាបានអញ្ចឹងធ្វើជាកូនធររបស់យើងចាំមិនដែរ អេអញ្ចឹងបានដែរ អឺ គំនិតមួយនេះល្អបៃស៊ូឆាប់មកហើយអ្នកមីងទៅ មិនបានទេ ហេតុ ហេតុ អី អី មិនបានគឺមិនបានហើយមានមូលហេតុស្អីទៅ អញ្ចេះចុះនាងល្អិតមែវធ្វើនេះធ្វើនោះពេញមួយយប់ទៅហើយក៏ហត់ហើយអ្នកបំរើនាំគេទៅសម្រាប់ភ្លាមទៅ បានអញ្ចឹងខ្ញុំទៅសម្រាប់មិនហើយណាអាយ៉ាថ្ងៃនេះយាអូនពិតជាឡើងណាស់ ជាធម្មតាឯងកតញ្ញូជាងគេថ្ងៃនេះមិនក៏ប្រឆាំងនឹងបញ្ជារបស់ម្ចាស់ជាយ គឺនាងសម្អាងអីធ្វើជាចាស់ទុំរបស់ខ្ញុំខ្ញុំមិនយល់សពទេ ឯងមិនមែនស្រឡាញ់គេទេដឹងព្រោះថានាងធ្លាប់ជួយជីវិតឯងផង អូនៅមានរឿងបែបនេះផងហី នេះម្ចាស់បងម្ចាស់បងកុំនិយាយព្រាបណាខ្ញុំមិននឹងស្រឡាញ់មនុស្សលោភលន់ អឺបើអញ្ចឹងក៏ហីចុះចាប់ពីពេលនេះនាងគឺជាកូនធររបស់យើងហើយនឹងមីងរបស់ឯង ឆាប់សុំនឹងវាទៅបងអូនប្រុស អឺម្ចាស់បងខ្ញុំមិនមែនមានន័យអញ្ចឹងទេអឺអឺអឺនេះឯងចាំមិនដឹង បងម៉ែ នេះឯងចាំមិននឹងចាំមិនហើយអត់ពុកមើលមើលអឺ អូអឺបេះដូងថ្លើមប្រមាថរបស់ម៉ែអ្នកណាវាយឯងដល់ថ្នាក់នេះ មកអត់ក្រោកឡើងតាមសម្រួលទៅណាเอาតាមសម្រួល នៅមានអ្នកណាទៀតគឺបងស្រីនឹងហើយគាត់នៅដំណាក់ម្ចាស់ស្ត្រីមិននិយាយអ្វីទាំងអស់ក៏វាយខ្ញុំ ប្រហើនណាស់ប្រហើនណាស់នាងកូនខ្លាញ់ខ្លាចត្រូវបណ្ដេញចេញបើជាហ៊ានវាយកូនមកកៅយើងផងគេគិតថាគ្រួសារយើងងាយធ្វើបាបណាស់មែនទេ លោកម្ចាស់រឿងនេះមិនអាចចាប់ទៅអញ្ចឹងទេជាងមែវត្រូវតែសោកមួយជើង ពុកម៉ែបងស្រីកុំខ្លាចអីអ្នកទាំងអស់គ្នាភ្លេចហើយថាលោកពូជាអភិបាលក្រុងគ្រប់គ្រងសន្តិភាពនៅក្រុងជីងឆឹងទាំងមូលឲ្យតែចេញមុខជាងមេត្រូវតែទទួលខុសត្រូវដល់កិច្ចមិនផុតនោះទេ អឺ ត្រូវហើយ ក៏ប៉ុន្តែបងប្រុសចាំងមែវពេលនេះគឺជាគុណដឹងរបស់ព្រះអង្គម្ចាស់ជីងមានដំណាក់ព្រះអង្គម្ចាស់ជីងជាខ្នងបង្អែកលោកពូអាចធ្វើអីបានអឺហ៎អឺម៉ែទើបតែទទួលបានដំណឹងមួយពួកគេទាំងពីរអ្នកឆ្លួបែកបាក់គ្នាហើយ ម្ចាស់យាយម្ចាស់យាយអុកខ្ញុំមកទីនេះធ្វើស្អីល្ងាចខ្ញុំមានការត្រូវធ្វើ ចាំតិចសិនទៅឯងនឹងដឹងហើយហឹមអឺនេះល្អិតមែវមកឆាប់មើលទេអឺមួយនេះគឺជាកូនស្រីរបស់លោកមេតបលីឮថាការជីសេះបាញ់ព្រួយរបស់គេពូកែណាស់ហើយចរិតវិញគឺទលាយដែរអេបៃស៊ូអាម្នាក់នេះសំនឹងឯងខ្លាំងណាស់ ម្នាក់នេះមិនល្អទេធ្វើតែតែមុខមាត់គេស្អាតប៉ុន្តែមានមហិច្ឆតាខ្ពស់អឺនេះមួយនេះតាល្អសុភាពរៀបសាររំទុំល្អបំផុតហើយ ពិតឬអត់នឹងឯងចេះមើលតម្រងមុខទៀន គ្រាន់តែមើលតម្រងមុខមានអីទេខ្ញុំនៅអាចមើលចិត្តទៀតផង មើលចិនរឿងនេះក៏ឯងចេះដែរ អ្នកនាងម្នាក់នេះគឺបានចំណាយប្រាក់100តម្លឹងឲ្យខ្ញុំទៀតផងប្រាក់នៅឯណាចិត្តនៅទីនោះហើយនាងព្រមចាយប្រាក់ជាច្រើនឲ្យខ្ញុំដើម្បីឲ្យខ្ញុំជួយបោះផ្លូវឲ្យនាងគឺពិតជាមានចេតនាល្អចង់បានព្រះអង្គម្ចាស់ចេញពិតប្រាកដណាស់ចំណាយអស់ពីកម្លាំងចិត្តអើអើយ ចឹងមែននាងចេញទៅក្រៅជាមួយខ្ញុំមកភ្លែ ធ្វើអីទេហ៎អេអេអេធ្វើអីហ្នឹង ចឹងមែននាងចង់មានន័យថាម៉េច ចង់មានន័យថាម៉េចយ៉ាងម៉េចខ្ញុំជួយរកប្រាក់ជាយាឲ្យលោកនឹងហើយយ៉ាងម៉េចដែរមានសច្ចធម៌ណាស់មែនទេ នាងយកមង្គលការយើងមកលេងសើចអញ្ចឹងយកប្រាក់យើងហើយជួយនិយាយល្អឲ្យគេនាងមានន័យយ៉ាងម៉េចឲ្យប្រកាសទៅ ខឹងខ្លាំងបែបនេះធ្វើអីទេខ្ញុំធ្វើនេះគឺដើម្បីឲ្យលោកល្អតែលោកមើលទេលោកមានអាយុប៉ុណ្ណេះទៅហើយពេលយប់ឡើងសំបីតែអ្នកចាំទ្វារម្នាក់ក៏គ្មានផងតើគួរឲ្យអាណិតយ៉ាងណាទេ នាងមិនចាំបាច់មកគិតគូរទេនាងត្រូវជាស្អីនឹងខ្ញុំបានជានាងមកពិចារណាឲ្យយើងដែរនោះ ស្រែកខ្លាំងយ៉ាងនេះធ្វើអីបើលោកពិតជាមិនចូលចិត្តទេលោកឯងនិយាយតាមត្រង់ក៏បានដែរយ៉ាងច្រើនណាស់ថ្ងៃក្រោយយប់ឡើងពេលដែលលោកត្រឡប់មកវិញខ្ញុំចាំជួយបើកទ្វារឲ្យលោកក៏បានដែរ នាងនិយាយថាម៉េច ព្រោះយ៉ាងណាក៏លោកគឺជាក្មួយប្រុសធំរបស់ខ្ញុំដែរ ចេញពីផ្ទះរបស់យើងទៅ គឺជាមីងរបស់លោកណាលោកមិនគោរពចាស់ទុំប្រយ័ត្នខ្ញុំទៅប្រាប់កូនកំមុំរបស់លោកណា ខ្ញុំមិនខ្វល់ថានាងជាអ្នកណាទេចាប់ពីថ្ងៃនេះទៅខ្ញុំមកបៃស៊ូនិងចាំងមេវមិនពាក់ព័ន្ធអ្វីនឹងគ្នាទៀតទេនាងមិនមែនជាកូនធម្មម្ចាស់ជាយើងហើយក៏មិនមែនជាមីងយើងដែរ ចិត្តល្អបែរជាចាត់ទុកថាមានកំណត់អាក្រក់អ្នកណាចង់ស្នាក់នៅដំណាក់ព្រះអង្គម្ចាស់អន់អន់របស់លោកនោះ សំមកឲ្យនៅម្នាក់ឯងប្របីចិត្តទេហើយឆាអាយ៉ាមើលតែដំណែលនេះដូចជាអស់ចានណាស់អេអេនីងកំពុងចាប់មហាចៅដែលថ្លាំធំមួយណាដែរទេប្លន់ឃ្លាំងរត់ឬមួយក៏ធ្វើឃាតព្រះអង្គទេ ជាងមែវ អេហ៎លោកមន្ត្រីលោកចង់រកខ្ញុំទូទាយពីវាសនាមែនទេ ចាប់គេទៅអើខ្ញុំអត់ស្គាល់នាងទេអត់ស្គាល់នាងទេ អញ្ចឹងអ្នកដែលពួកលោកចង់ចាប់នោះគឺជាខ្ញុំទេ ជាងមែវនាងមានទោសប្រើអាវុធវាយដំទៅលើគ្រួសារជាងឲ្យមានរបួសពេលនេះផោះតាមានគ្រប់គ្រាន់ឆាប់តាមពួកយើងចូលគុករងចាំការកាត់ក្តីនាំគេទៅបត់ អេអេអេហេអេខ្ញុំប្រាប់ពួកលោកទៅចុះពួកលោកឲ្យខ្ញុំយកមកគឺងាយទេប៉ុន្តែចង់ឲ្យខ្ញុំទៅវិញគឺពិបាកហើយណានេះ នាងនៅចង់ចេញទៅវិញទៀតអីយល់សពទៅចុះ ក៏បានស្នាក់នៅផ្ទះសំណាក់ក៏ត្រូវចាយលុយស្នាក់នៅទីនេះហ្វ្រីក៏ល្អដែរគឺបន្ទប់ដាច់ដោយឡែកមែនទេ អ្នកទូធ្ងន់ដូចជានាងប្រកាសជាបន្ទប់ដាច់ដោយឡែកនៅម្នាក់ឯងចឹងហើយ អត់ហ្នឹងអូចាប់ឡើងចាប់ឡើងចាប់ឡើងយើងចង់រកបន្ទប់ដែលមានពលិគ្រប់គ្រាន់អេចាំមួយផ្លែតចាំមួយផ្លែតហើយបន្ទប់នេះគួរសមឆាប់ឲ្យធ្វើទេឆាប់ទេលឡើង អូចូលទៅ អាពិតជាល្អមែនមានរុក្ខជាតិពណ៌បៃតងទៀតបើមានកៅអីមួយទៀតអេឈប់សិនលោកបញ្ញាទៅណាខ្ញុំមិនទាន់បានកំងបង្ហូបដល់ឡើយទេប្រហិតសាច់ជ្រូកបីជាន់ត្រីឆ្ពង់ចំហុយបន្ទាប់មកឲ្យតែ បានហើយបានហើយបានហើយនៅចង់កំងមកហូបទៀតអីចាំពេលដែលហូបបាយមុនពេលបហាជីវិតនាងចាំកំង ចាំមួយផ្លែត ចោះធ្វើអី ភរិយារបស់លោកពិបាកសម្រាលបើត្រឡប់ទៅវិញឥឡូវនេះគឺនៅសង្គ្រោះបានបើសិនជាយូរទៅគឺសាកសពមួយជីវិតពីរហើយ និយាយព្រេប្រាស្អីហ្នឹងប្រពន្ធខ្ញុំនៅមួយសប្តាហ៍ទៀតទើបបានសម្រាលកូន ថ្មីថ្មីនេះតែលោកជួសជុលចណ្ដើមមែនទេភរិយារបស់លោកបានរអិលដួលគឺពិបាកសម្រាលហើយទៅទេ មិនមិនក៏នាងដឹងពីរឿងជួសជុលចណ្ដើមនោះឬមួយក៏ រត់ត្រឡប់ទៅវិញឥឡូវនេះគឺនៅអាចតាន់ពេល ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ អឺបន្ទប់ដាច់ដោយឡែកពីគេ បងស្រីទុកចិត្តចុះគុកនៃផ្នែកយុត្តិធម៌នោះបានរៀបចំរួចរាល់ហើយហឹមពេលនេះអ្វីត្បិតតែមិនទាន់កាត់ក្តីជាផ្លូវការនៅឡើយប៉ុន្តែអ្នកយាមនៅក្នុងគុកនោះសុទ្ធតែល្បីឈ្មោះថាខូខើខ្លាំងណាស់ទោះបីជាមិនអាចយកជីវិតនាងក៏អាចបោះស្បែកនាងបានដែរ អ្នកម៉ែងពួកគេមិនអាចធ្វើហោហែចំពោះបងស្រីទេដឹងអឺកុំបារម្ភចំនួននាងមានកម្មអីជាងមេវនៅក្នុងគុកនោះយ៉ាងហោចណាស់ក៏ត្រូវគេបកស្បែកបីជាន់ដែរទៅបានហួយអើឯងប្រកាសជាថាលោកមេគុកលីទទួលបានមេ50ដំឡឹងហើយហី អ្នកម៉ែទុកចិត្តចុះលោកមេគុកលីធានាផ្ទាល់មកជាមួយខ្ញុំថាគេនឹងមើលថែផ្កាយគ្រួនោះឲ្យបានល្អខ្ញុំលើថានៅក្នុងគុកនោះបាននាំឧបករណ៍ទារុណកម្មថ្មីប្រមាណឈុតមកផង អូអើយត្រូវហើយត្រូវហើយត្រូវហើយគឺកន្លែងនេះហើយហើយប្រើកម្លាំងបន្តិចទៅត្រូវកន្លែងហ្នឹងហើយអើយ កម្លាំងប៉ុណ្ណឹងបានទេចង់ដុតទៀនក៏ឧបថែមដែរទេហ្នឹង បានតា តាចាងឆាប់ទៅយកធូបរងាប់ចិត្តនាំមកពីស៊ីអ៊ីនមកយកមកដុតទៅបាននិយាយពីសមាជិកភាពរបស់អ្នកនាងគឺទាយត្រូវណាស់គឺអាចប្រៀបជាមួយទេវតាកណ្ដាលទៅហើយ ទេវតាពាក់កណ្ដាលអីទេខ្ញុំគឺជាទេវតារស់ណា អូទៅហើយត្រូវហើយអ្នកនាងគឺជាទេវតារស់ប្រពន្ធខ្ញុំអសិលមិញគឺពិបាកសម្រាលសំណាងល្អណាស់តែអ្នកនាងបានចង្អុលបង្ហាញអ្នកនាងប្រៀបដូចជាអ្នកផ្ដោះកំណត់ថ្មីឲ្យគ្រួសារពួកយើងអញ្ចឹង ពួកលោកធ្វើបែបនេះពិតជាធ្វើឲ្យខ្ញុំពិបាកធ្វើការណាស់មិនអញ្ចឹងទេទំលុះបន្ទប់ចូលគ្នាធ្វើជាបន្ទប់ទឹកឲ្យយើងទេ ល្អតើអ្នកទាំងអស់គ្នាទម្លុះជាជាងខាងលិចទៅម៉ាត់ខ្ញុំនឹងទម្លុះឥឡូវនេះ ខ្ញុំហៅលោកបង្វាងចុះ អ្នកនាងហៅខ្ញុំអញ្ចឹងខ្ញុំមិនហ៊ានទទួលទេបើសិនជាអ្នកនាងសប្បាយចិត្តអាចហៅខ្ញុំថាសៀវវាងប៉ាបាន សៀវវាងប៉ាឯង អឺបាទ អាមួយនេះពេលដែលខ្ញុំចេញទៅខ្ញុំអាចយកវាទៅជាមួយបានទេមកទៅវាដូចជាមានតម្លៃណាស់ មើលអ្នកនាងនិយាយចោះនេះគឺខ្ញុំកំងតាមដៃរបស់អ្នកនាងតើប្រកាសជាយកទៅបានហើយយកទៅ ល្អណាស់ល្អណាស់ លោកម្ចាស់ពីវយលោកអភិបាលក្រុងមកសួរចម្លើយអ្នកនាងទេវតាស្ងៀមស្ងាត់ជាងមេវនាងវាយដំអ្នកនាងធំគ្រួសារជាងមានរបួសធ្ងន់នាងទទួលទោសដែរទេ កុំមានមាត់ព្រោះលិមួកដាក់គេនោះខ្ញុំគឺជួយគេទេបើខ្ញុំមិនចេញធ្វើដៃទេគេបាត់បង់ព្រមចារីយូរហើយ ប្តេផ្ដាស់នៅក្នុងសវនាការបែរជាហ៊ាននិយាយសម្ដីអសរុបបែបនេះបងប្រុសស្រីថោកទាបនេះគេ នាងនិយាយថាជួយគេតើមានផុសតាងទេ សាក់សីតើបានទេ នាងជាកូនដែលគេបោះបង់ចោលបណ្ដេញចេញពីផ្ទះមកមានសាសីមកពីណា ព្រះនាងធំហើយនឹងម្ចាស់ក្សត្រីសុទ្ធតែអាចធ្វើជាសាក់សីឲ្យខ្ញុំបាន ពិតជាមិនគួរជឿព្រះនាងធំគឺជាប្អូនបង្កើតរបស់ព្រះអង្គបើព្រះនាងយាងមកបន្ត្រីទាំងអស់គឺត្រូវតែគោរពទទួលដំណើររីឯម្ចាស់ស្ត្រីវិញគឺជាមនុស្សគោរព3ចំនួនព្រះអង្គបានប្រទានមកុដហង9មិនក៏ឲ្យទ្រង់ធ្វើសាសីឯងលោកពូស្រីថោកទាបនេះចេះតែនិយាយប្រដេប្រដាស់ខ្ញុំយល់ថាមិនអញ្ចឹងទេដាក់ទារុណកម្មតែម្ដងទៅទោះយ៉ាងណានាងក៏ត្រូវយើងបណ្ដេញចេញទៅហើយក្រែងលោកពូចាប់នាងនៅចំពោះមុខពួកយើងហើយតើហឹមនិយាយទៅក៏មានហេតុផលទាហ៊ានវាយគេឲ្យខ្លាំង30ដំបងទៅវាយរហូតដល់គេទទួលកំហុស ទេព្រះហើយវាយឲ្យគេទទួល វាយ កំហុសអី ឲ្យគេទទួលកំហុស នេះគឺកោទៀតអើ គួរឲ្យអាណិតណាស់មែនហើយ យើងប្រាប់ពួកឯងទៅចុះដំបងរបស់ឯងបើហ៊ានតែវាយចុះមកយើងនឹងឲ្យគ្រួសារពួកឯងមិនអាចរួចខ្លួនទេ អើយ ឈប់ភ្លាមនៅទៅផ្សាហ្វាងនៅទីនេះយើងនឹងចាំមើលថាអ្នកណាហ៊ានប៉ះពាល់នាងផ្លាកសញ្ញារបស់ព្រះអង្គប្រទានឲ្យយើង អឺណែ ម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំពាន់ឆ្នាំ ម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំម្ចាស់ស្ត្រីព្រះនាងធំទ្រង់ទាំងពីរយាងមកទីនេះខ្ញុំម្ចាស់មិនបានទទួលសូមទ្រង់រាជទានទោស យើងឮថាពួកឯងកំពុងតែសួរចម្លើយរឿងក្តីរបស់គ្រួសារជាង មិនខុសទេស្រីចង្រៃនេះបន្លំខ្លួនធ្វើជាកូនបង្កើតគ្រួសារជាងរយៈពេល20ឆ្នាំក្រោយពេលដែលត្រូវបណ្ដេញចេញហើយនាងក៏មានចិត្តគុំគួនវាយអ្នកនាងធំគ្រួសារជាងឲ្យមានរបួសធ្ងន់ធ្ងរអ្វីដែលគួរខឹងនោះគឺគេនិយាយថាម្ចាស់ស្ត្រីនិងព្រះនាងធំអាចធ្វើជាសាសីគេបានពិតជាមិនចេះខ្មាស់អៀនមែន ឈប់សិនពួកយើងពិតជាធ្វើសាក់សីឲ្យនាងបានពិតមែន ហ៎ម្ចាស់ស្ត្រី នៅថ្ងៃនោះមានខ្មោចលំមកម្មម្នាក់បានសន្ធិដ្ឋក្នុងខ្លួនគ្រួសារជាងមិនត្រឹមតែលេងសើចជាមួយអ្នកបម្រើក្នុងដំណាក់ទេនៅចង់ប្រាក់ដៃជើងជាមួយម្ចាស់ស្ត្រីទេ ព្រះអើយអ្នកនាងគ្រួសារជាងត្រូវខ្មោចលបកម្មស ម្ចាស់ ត្ថិ ស្ត្រីគឺមានទោសប្រហារជីវិតវាយគេប៉ុណ្ណឹងស្រាលពេកហើយមែនហើយមែនហើយស្រាលណាស់ហើយព្រះនាងធំពាក្យសម្ដីរបស់ព្រះនាង ចាំមិនហើយយើងមកធ្វើជាសាក់សីដល់ខ្លួនឯងផ្ទាល់នៅហ៊ានថាអ្វីដែលនិយាយមិនពិតទេពី មិនហ៊ានទេមិនហ៊ានទេម្ចាស់ស្ត្រីម្ចាស់ស្ត្រីធ្វើសាសីដោយផ្ទាល់រឿងនេះគឺជាការយល់ច្រឡំខ្ញុំសូមប្រកាសជាងមេវគ្មានទោសអីនោះទេដោះលែង អឺនេះ ជាងមេវនាងអាចទៅបានហើយ ខ្ញុំមិនទេ អើនាងនិយាយថាម៉េច សំចេងយើងចង់មើលទៅមើលថាគុកនេះពិតជាស្រួលខ្លួនដោយដែលឯងបាននិយាយនោះពិតមែនដែរទេអោះនេះជាតំពាំងបាយជូរដែលទៅមកពី CE ដឹកជញ្ជូនមកបញ្ញាប់ចម្ងាយ800យ៉យសាក់ភ្លុកមកទេអឺពិតជាផ្អែមមែន អូយព្រះម្ចាស់ថ្លៃហើយទ្រង់ទាំងពីរគឺស្លឹកមាសវ៉ពេជ្រមិនក៏មកចូលក្នុងគុកបែបនេះនេះបើសិនជាមានរឿងអីកើតឡើងនោះទោះបើគុំមានក្បាល10ក៏មិនគ្រប់ប្រហារដែរទ្រង់ទាំងពីរឆាប់ចេញទៅវិញទៅក្រាបទូលយើងយើងចេញទៅវិញទៅចេញទៅវិញទៅ បើនាងល្អិតមេមិនទៅពួកយើងក៏មិនទៅដែរ ព្រះអង្គម្ចាស់ទ្រង់រកទូបង្គំហ៎6ម៉ោងទៅហើយមិនក៏គ្មានដំណឹងអីអញ្ចឹងក្រែងព្រះអង្គមានបន្ទូលថាផ្ដាច់ទំនាក់ទំនងជាមួយអ្នកនាងជាងហើយតាពេលនេះនៅផ្ទះសាធ្វើស្អីមកច្រើនខាងម្ចាស់បងនិងម្ចាស់យាយតើមានដំណឹងអីដែរទេនៅមិនទាន់ត្រឡប់មកវិញទេមិនទូបង្គំលើដំណឹងថាអភិបាលក្រុងយកគាត់ទៅឃុំក្នុងគុកធំហើយថាម៉េចត្រៀមសេះទៅបាទ អឺយ៉ាងម៉េចហើយអឺស្រួលខ្លួនទេ ស្រួលខ្លួនណាស់ ពិតជាម៉ាស្សាបានល្អខ្លាំងណាស់ប៉ុន្តែនាងល្អិតមេវយើងនៅចង់សាកល្បងគ្រូម៉ាស្សាលេខ10ដែលឯងនិយាយនោះ ឯងតើហៅគ្រូម៉ាសាលេខ10ចូលមក អឺបាទ អឺ ម្ចាស់ស្ត្រីគ្រូម៉ាសាលេខ10រីករាយនឹងបម្រើសេវាកម្មឲ្យទ្រង់ ល្អណាស់ឆាប់ចូលមកចូលមក ក្រាបទូល អើ អាយូព្រះម្ចាស់ថ្លៃហើយសូមអ្នកនាងចេញពីគុកទៅអ្នកនាងចិត្តទូលាយខ្ញុំមានភ្នែកតែអត់ប្រស្រីពេលនេះខ្លាញ់ជ្រូកបាំងភ្នែកចិត្តអស់ហើយ បានហើយបានហើយព្រោះថាយ៉ាងនេះលោកគឺជាពូបង្កើតជួយក្មួយស្រីខ្លួនឯងក៏ជារឿងធម្មតាដែរ អអអូយនាងថោកទាបនាងបានចាត់ប្រកាន់គេមិនអោនក្បាលទទួលកំហុសទៀត មិននឹងអាចវាយក្មួយស្រីបានយ៉ាងណាក៏លោកគឺជាបងប្រុសរបស់អ្នកស្រីជាងដែរជួយញាតមិនជួយច្បាប់ក៏អាចយល់បានដែរណា ស្រីពឺពលមិនដែលចេះបង្រៀនកូនឲ្យបានល្អទេហើយនៅទម្លាក់កំហុសមួយបង្កាច់គេទៀត មិននឹងអាចវាយប្អូនស្រីបង្កើតទេនេះថ្ងៃក្រោយមិននឹងអាចធ្វើជាមន្ត្រីរួមគ្នាក្នុងរាជការតែមួយជាមួយនឹងប្អូនថ្លៃបានទេ មន្ត្រីរួមគ្នានៅក្នុងរាជការតែមួយឥឡូវនេះគេគឺជាអ្នកទោសហើយកុំនាំទុកដល់យើងឲ្យសោះណា រីឯក្មួយប្រុសម្នាក់នេះវិញ យើងមិនចង់ធ្វើជាពូម្នាក់នេះទេនឹងលឿងគឺក្រោមប្រកាសជាមិនមែនជាមនុស្សល្អនោះទេ អាយ៉ាលោកម្ចាស់មិនក៏លោកធ្វើបែបនេះបាននិយាយឲ្យត្រឹមទៅក្រែងជាគ្រួសារតែមួយឯង ក៏ត្រូវដែរសុទ្ធតែជាគ្រួសារតែមួយគ្រួសារនេះគឺសុទ្ធតែមិនមែនជាមនុស្សល្អទេចាប់បញ្ចូលគុកទាំងអស់ទៅចាប់ឡើង ចុះទៅ ថាម៉េចខ្ញុំមិនចង់ធ្វើជាអ្នកចាត់ការរបស់ពួកគេទេឆាប់ទៅឆាប់ទៅឆាប់ទៅឆាប់ឡើងឆាប់ទៅ អើយអើយតាមស្រួលតាមស្រួលអឺសូមតាមស្រួលតាមស្ នេះ រួល จะដល់សិនប្រខែហើយខ្វះម្នាក់ក៏មិនសូវល្អដែរ សែនព្រះខែ លោកក៏ចង់ទៅដែរទេ អូយអូយ គ្រួសារគឺត្រូវតែរៀបរយបែបនេះបាយបាយ អើយម្ចាស់ស្ត្រីម្ចាស់ស្ត្រីអើយព្រះនាងធំព្រះនាងធំយើងមិនចូលចិត្តមុខឯងតាមពីយូរមកសំមុខឯងផុយអាអាទៅហ៊ានគោកតូចតាចឯងនេះជាងចូលគ្រួសារឯងជាបន្តបន្ទាប់គឺមានតែការសួយតែប៉ុណ្ណោះទេនាងជាផ្កាយសំណាងរបស់ឯងពិតមែន ពងម៉ែបងប្រុសឲ្យតែមួយគ្រួសារពួកយើងនៅជាមួយគ្នាគឺសំណាងដ៏ធំបំផុតហើយតែពិតទេអាយ៉ាកូនល្ងងម៉ែស្ទើរតែត្រូវពូឯងបោកបានទៅហើយណាពិតជាស្មានមកដល់ពិតមែនហើយម៉ែ ឲ្យតែយើងមានជីវិតរស់នៅគឺយើងនៅតែមានសុខឹមបែនហើយបែនហើយ ពិតជារំភើបខ្លាំងណាស់ប៉ុន្តែគួរស្ដាយសំណាងរបស់ពួកឯងត្រូវស្រូបយកស្ទើរតែអត់ទៅហើយដល់ពេលដែលត្រូវដូរមួយគ្រួសារទៀតហើយ អឺ បៃស៊ូបៃស៊ូពិតជាកតញ្ញូមែនដឹងថាត្រូវចាំអ្នកមីង អ្នកមីងស្អីទៅមិនមែនចាំអ្នកមីងទេ បើមិនមែនចាំអ្នកមីងទេអញ្ចឹងចាំស្អីមិនមែនទេ មិនមែនកំពុងតែរងចាំអ្នកដែលស្រឡាញ់ម្នាក់ណាទេដឹងអូហូ មកចាប់បោះនិយាយប្រប្រាស់ស្អីហ្នឹង អាយ៉ាម្ចាស់យាយតោះយើងទៅពួកយើងដើរទៅវិញទៅ អេមានរទេះសេះមិនមិនជី ពីថ្ងៃនេះនៅក្នុងគុកញ៉ាំច្រើនពេកដូចជារឿងថត់បន្តិចហើយឲ្យពួកគេទាំងពីរជិះរទេះសេះទៅពួកយើងដើរទៅឲ្យស្រប អូ ទៅទៅ មែនហើយមែនហើយដាក់ទៅ មកចាប់បោះ ដាក់ទៅ ម្ចាស់ជ័យបែបនេះគឺមិនសមរម្យទេ អឺសំរុំសំរុំបៃស៊ូមើលថែនាងល្អិតមេវនេះឲ្យបានល្អលើទេអឺ ពួកយើងទៅ តោះទៅ អឺអឺពន្លឺព្រះច័ន្ទស្អាតណាស់មិនអញ្ចឹងទេពួកយើងដើរលេងលេងទៅអឺ អ្នកទាំងអស់គ្នាដើរកាត់កុំឲ្យរំលង អ្នកទាំងអស់គ្នាដែលឆ្លងកាត់កម្ៅរំលងការសម្ដែងពិសេសចិត្តចាប់ផ្ដើមហើយបំបែកដុំថ្មលើទ្រូង អីប្រាម្ចាស់ត្រង់មកទេអី ធ្វើបែបនេះមិនសមទេអ្នកទាំងអស់គ្នាប្រយ័ត្នចិត្តចាប់ផ្ដើមហើយហេហូ ល្អ ហូអស្ចារ្យណាស់អូយល្អមែន លើកនេះគឺកាន់តែល្អជាងមុនទៀតការវាយថ្មលើទ្រង់របស់លបងម្នាក់នេះគឺល្អជាងគេបំផុតនៅក្រុងជីងឆឹងនេះព្រះម្ចាស់សរសើរគេប្រមាណមកអីគឺពិតជាល្អល្អណាស់ល្អណាស់ល្អ អរគុណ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 ទាំងអស់គ្នាទាំងអស់គ្នាជួយផងមានប្រាក់ចំណាយប្រាក់មានប្រាក់ចំណាយប្រាក់ដាក់ទៅដាក់ទៅ នៅក្នុង ទៅហើយទៅហើយ នេះសូម្បីតែប្រាក់ហូបមានមួយចានក៏គ្រប់ផង អរគុណអរគុណ អឺមិនបានមើលការសម្ដែងក៏មិនចាំបាច់បើកប្រាក់ដៃ អូ ថាហូបថ្នាំនេះទៅគ្រូបែរនិយាយហើយថាបើបងមកផឹកថ្នាំទៅចកេះបងនឹងខូចហើយនេះ បាត់ប្រាក់មកពីណាទិញថ្នាំសំបីតែថ្លៃបងរៀនឲ្យកូនក៏មិនទាន់សន្សំគ្រប់ផង កូនស្រីធំអញយករបស់ឲ្យគេបាក់នោះយកទៅលក់ហើយកូនទី2តលីបើឲ្យគេនៅកំពង់ផែមួយថ្ងៃបើសិនជាបងមានរឿងអីកាត់ឡើងនោះចាំពួកយើងបីអ្នកគិតយ៉ាងម៉េចលោកពុកថ្ងៃនេះខ្ញុំរកបានប្រាក់បាន2សេន មានប្រាក់ហើយណាស់ណាអាចទិញរបស់ឆ្ងាញ់បានហើយ ណាមិនត្រូវការទេលោកប៉ឹងនេះបងឆាប់ផឹកទេ អូតាលាវតាលាវលោកម្ចាស់ទាំង3ការសម្ដែងនៅលើផ្លូវនេះគឺត្រូវបង់ថ្លៃការពារថ្ងៃនេះខ្ញុំរកប្រាក់មិនបានប្រមាណទេរកបានតែ20សេនប៉ុណ្ណោះអាចរៃវាយគេទៅអូយអីអើយស្លាប់ទៅកម្រើកអាល្ងងឯងនេះសម្ដែងក៏គ្មានមនុស្សមើលដែរធ្វើអាយ៉ានាងតូចម្នាក់នេះបើដេកនៅលើនេះហើយដាក់ដុំថ្មនេះប្រកាសជាមានមនុស្សមើលសាច់ខ្ចីស្បែកកតុនបែបនេះទៀតចូលទៅ កុំអីអើយខ្ញុំទេ ចាប់ជាប់ ខ្ញុំទេ ចាប់ទៅ ខ្ញុំទេ ចាញ់ ខ្ញុំទេខ្ញុំទេចង់ងាប់ហើយចង់ងាប់ហើយ អើយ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 ខ្មោចអើយឆាប់រត់ទៅពួកឯងឆាប់រត់ទៅសូមអរគុណអ្នកមានគុណសូមអរគុណអ្នកមានគុណ មិនទេអ្នកមានគុណបានជួយពួកខ្ញុំខ្ញុំ នឹងសម្ដែងស្អីដាក់ខ្ញុំទៅតែរៀបចេញមួយឲ្យមែនកុំអីស្រីធំសុខភាពរបស់ឯងនេះមិននឹងអាចសម្ដែងបានទេសុខភាពបងស្រីមិនល្អតោះឲ្យខ្ញុំសម្ដែងជំនួសគាត់វិញអូ អូអូអូណែក្រោបឡើងមកណែគេរាល់ថ្ងៃហាត់បានល្អណាស់ថ្ងៃនេះបានជួបនឹងអ្នកមានគុណគឺមានអារម្មណ៍ភ័យបន្តិចហើយ ណាស់ថាអីខ្ញុំមកតកេបជាសម្ដែងបានល្អណាស់ប៉ាត់មែននេះនោះប៉ាត់មែននេះអ្នកសិល្បៈតូចដល់បកកើតដូចជាឯងនេះយ៉ាងហោចណាស់ក៏មានតម្លៃស្មើនឹងប្រាក់20តម្លឹងដែរ ហើយយ៉ាទទួលមិនបានទេទទួលមិនបានទេកូនក្មេងគ្រាន់តែលេងបន្តិចប៉ុណ្ណោះមិននឹងអាចទទួលប្រាក់លើកទឹកចិត្តច្រើនបែបនេះបានទេ មិញនេះខ្ញុំនៅជាពាក់ការសម្ដែងមួយលើករបស់ពួកលោកនេះឲ្យចូលគ្នាទៅពីរលើកចឹងនៅសាននោះចាត់ទុកថាជាកប្រាក់ចឹងប៉ុន្តែរបស់របស់ពួកលោកនេះក៏មិនជាមុខរបស់យំវែងដែរ ហេហេចកែខ្ញុំជាហើយ ជិបសើនេះ ហើយប្រជាប្រសាណាស់អរគុណអ្នកមានគុណហើយអរគុណអ្នកមានគុណណាស់ ត្រឡប់ទៅស្រុកទិញស្រែប្រហែលហិកតាទិញសុំផ្ទះមួយសម្រាប់ជ្រកភ្លៀងហើយចាំបញ្ជូនកូនត្រូវនៅសំណាក់រៀនទិញណាណាគុណប្រកាសជាអាចមានមុខរបស់មានមុខមានមាត់ហើយចាបាន អរគុណអ្នកនាងខ្លាំងណាស់ប៉ុន្តែអ្នកនាងឲ្យច្រើនបែបនេះពួកយើងសុទ្ធតែជារឿងធម្មតាមិននឹងអាចទទួលបែបនេះបានទេ មែនហើយហេហេកំលុនបើសិនជាពួកលោកធ្វើបែបនេះប្រាក់ខ្ញុំនឹងយកត្រឡប់មកវិញហើយណា អរគុណអ្នកមានគុណហើយអរគុណអ្នកមានគុណណាស់អរគុណអ្នកមានគុណអរគុណអ្នកមានគុណណាស់សូមអរគុណអ្នកមានគុណណាស់ឯក្រោកឡើងទៅផ្ទះ ព្រះអម្ចាស់នៅឆោស្ងៀមមើលបែបនេះក៏មិនមានបញ្ហា អូ អ្វីសោះ យើងនៅតែតាមពួកគេ ហើយហេខ្ញុំតែតែសាកបានកសោរួចរាល់តែក៏ទទួលបានរង្វាន់ដែរទេមនុស្សល្អនេះគឺត្រូវតែទទួលបានផលល្អតែត្រូវមែនអន់ នឹងចង់បានមែនទេ បើចាស់ខ្ញុំនិយាយឲ្យនេះផ្ទះសំណាក់អ៊ីនឡៃនៅពេលដែលខ្ញុំស្នាក់នៅហើយមានអារម្មណ៍ថាស្រួលខ្លួនណាស់ដែរតែខ្វះដែលញ៉ាំកាលពីប្រហែលថ្ងៃមុនក៏ជាចំផើរបស់គ្រួសារលោកជាអ្នកធ្វើដែរព្រមទាំងហាប្រហែលកន្លែងអស់នេះតែអាចឲ្យខ្ញុំបានទេ បានខ្ញុំតែយកប្លង់ដីឲ្យនាងឥឡូវនេះ ទីឡង យ៉ាងម៉េចមិនសមរម្យទេហ៎ លោកបាជាយកព្រមលឿនយ៉ាងនេះឯងដូចជាសមត្ថភាពក្នុងការតថ្លៃរបស់ខ្ញុំនេះគឺដូចជាអានពេកហើយ ឲ្យតែជាសំណុំពររបស់នាងគ្មានអីដែលមិនអាចយល់ព្រមបានទេទាំងអស់នេះពីដំបងឡើយក៏ត្រៀមសម្រាប់ថ្លៃបណ្ណាការដែរ ថ្លៃបណ្ដាកៃព្រះអម្ចាស់មិនត្រូវពលឺប្រច័នរហូតដល់ងងឹតមុខឆឹងទេអី អញ្ចឹងនាងយល់ព្រមរៀបការធ្វើជាភរិយារបស់យើងដែរទេអញ្ចឹងតើនាងយល់ព្រមរៀបការធ្វើជាភរិយារបស់យើងដែរទេ អឺគឺថ្មីថ្មីនេះខ្ញុំកំពុងតែសម្រាប់ទម្ងន់តាមអាហារកុំគោនឹងធំធំឲ្យខ្ញុំអី ថ្ងៃស្អែកមានពិធីជួបលៀងនៅក្នុងគ្រួសារនាងទៅជាមួយខ្ញុំទៅខ្ញុំនឹងស្នើព្រះអង្គឲ្យប្រទានមង្គលការនៅមុខមន្ត្រីទាំងអស់ដល់ពេលនោះនាងប្រកាសជានឹងឲ្យថាមាត់របស់យើងនេះគឺមិនដែលនិយាយសម្ដីលេងសើចទេ លោកគ្រូ ព្រះអង្គម្ចាស់ជីងបាននាំម្ចាស់ស្ត្រីនិងព្រះនាងធំមកធ្វើការធានាឲ្យជាងមៀវទៅហើយឯនឹកព្រះអង្គម្ចាស់ជីងគឺគ្មានវិស័យទៀតទេ មកក៏គ្មាននិស័យនោះឲ្យតែព្រះអង្គម្ចាស់មិនទាន់ចេញបញ្ជីពួកគេមិនទាន់មានឋានៈអ្វីពិតប្រាកដទេក្រែលោកគ្រូមានជំនាញកែវាសនាមែនទេលោកគ្រូដឹងច្បាស់ជាងគេទាំងអង្គព្រះអង្គម្ចាស់ជីងមានចំហាយពណ៌ស្វាយក៏ប្រពងប្រកាសជាធ្វើព្រះអង្គបានកាលឆ្នាំនោះខ្ញុំបានជួយលោកគ្រូពីភ្នូកັບខ្មោចលោកគ្រូត្រូវតែជួយខ្ញុំឡើងតំណែង ថ្មីថ្មីនេះនៅក្នុងដំណាក់របស់ព្រះមហេសីមិនសូវជាស្ងប់សុខទេបើសិនជាអាចដោះស្រាយរឿងមួយនេះបានប្រកាសជាទទួលបានការជឿជាក់ពីព្រះមហេសីទទួលបានព្រះរាជបញ្ជាប្រទានមង្គលការពីព្រះអង្គត្រូវចាំថានេះគឺជាលើកចុងក្រោយហើយ10ឆ្នាំមុននាងបានជួយជីវិតយើងថ្ងៃនេះយើងសងការកែប្រែវាសនានេះឲ្យទៅនាងវិញ កុំចូលមកអីកុំចូលមកអីជួយយើងផងកុំអីកុំអីព្រះមហេសីអ្នកនាងចាងមហេសីតាំងពីមកវិហារព្រះវិញក៏ខ្លាចតែច្បាប់នេះអ្នកនាងមើលទៅចេញមកព្រះមហេសីតើត្រឹមមិនអីទេមួយសាទៅបាត់ហើយមួយសាទៅបាត់ហើយ នេះគឺជាកូនសិស្សដែលជាក្បួនអ៊ីងយ៉ាងរបស់ព្រះគ្រូនោះឯងមហេសីមានផ្នែកយើងវៃណាស់មានចង់រក្សាព្រលឹងនេះណាស់មិនសាច់ទាំងឡាយនោះមិនអាចមកក្បែរព្រះមហេសីក្នុងចន្លោះពេល10យប់បានប្រកាសណាស់មហេសីប្រកាសជាមិនអាចចាក់ឆ្ងាយពីដំណាក់នេះបាននោះទេនិយាយទៅអញចង់បានអីមានរាប់សិបម៉ឺនតម្លឹងឬមួយជាតំណែងដែលព្រះអង្គប្រទាន ខ្ញុំអត់ចាញ់គ្រាន់តែចង់សម្វមហេសីចេញបញ្ជាប្រទានមង្គលការឲ្យខ្ញុំអត់ចាញ់នៅព្រះអង្គម្ចាស់ជីងម៉ាក់បៃស៊ូល្អយើងយល់ព្រមនឹងឯង ប៉ុន្តែឋានៈរបស់ឯងនៅពេលនេះមិននឹងអាចស័ក្តិសមជាមួយនឹងគ្រួសាររាជវង្សបានទេផ្សព្វផ្សាយបញ្ជាយើងពីថ្ងៃនេះតទៅប្រទានតំណែងឲ្យជាងជីងហោះជាព្រះនាងចាយ៉ាងទទួលបានការគោរពស្មើនឹងកូនស្រីរបស់ព្រះអង្គម្ចាស់អរព្រះគុណព្រះមហេសី ក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ជីង លោកម្ចាស់ម្នាក់ដែលស្លៀកសម្លៀកបំពាក់ពណ៌ក្រហមនោះមកចឹងមើលគេទៅគឺពិតជាសង្ហានេះ នាងនោះគឺជាមន្ត្រីឧបរាជកណ្ដាលថ្នាក់ទី2បើមើលពីខាងក្រៅគឺអាចលើកឡើងនៅចំណុចអាក្រក់ទាំងអស់របស់មន្ត្រីទាំងអស់ហើយមានវិន័យចំពោះខ្លួនឯងតែនៅពីក្រៅក្នុងវិញបានចិញ្ចឹមស្រីនៅក្រៅដំណាក់ភៀងខាង3ដំណាក់ឯណោះ ហេអេអេមកក៏ត្រង់សំបីតរឿងដែលគេចិញ្ចឹមស្រីនៅខាងក្រៅនោះក៏ប្រាប់ខ្ញុំម្ចាស់ដែរអញ្ចឹង ព្រោះថាគេមិនមែនជាមនុស្សល្អនាងក៏មើលគេច្រើនពេកអី អេគេចិញ្ចឹមស្រីនៅខាងក្រៅហើយនៅមានមុខមាត់សង្ហាបែបនេះទៀតគឺពិតជាគួរស្ដាយណាស់ នៅមើលទៀតយើងនឹងឲ្យគេទៅលីងណាន់ចិញ្ចឹមស្រីនៅខាងក្រៅអស់មួយជីវិតព្រះនាងចៅយ៉ាងមកដល់ហើយ មកក៏ជាឯងយ៉ាងម៉េចបានជួបរនាងដូចជាយើងហើយមិនធ្វើការគ្រប់ទៀតយើងនៅពេលនេះគឺមិនដូចកាលពីមុនទៀតនោះទេណាហាចាសំអាងលេខយ៉ាងប្រហែលសលេងក៏អាចបដូរជាមួយនឹងតំណែងជាព្រះនាងថាគាត់ថាខ្លួនឯងគឺជាស្លឹកពូមាសស្លឹកពេជ្រទៅហើយឯងឯង ព្រះអង្គយាងមកដល់សូមថ្វាយបង្គំព្រះអង្គមិនបាច់គួរសមទេយើងដូចជាបានលឺសម្លេងប្រកាសគ្នាអំបញ្ញមិញនេះព្រះអង្គទូលបង្គំស្ម័គ្រចិត្តស្នើសុំស្រីត្រកូលជាងឈ្មោះជាងមៀវជាភរិយាតាំងពីដើមមកឯងមិនចូលចិត្តឲ្យមនុស្សស្រីមកក្បែរខ្លួនទេមិនក៏សុកសុកបដូរចិត្តហើយនាងឃើញប្រាក់គឺបើកភ្នែកប៉ុន្តែតែងតែចំណាយប្រាក់អស់ពីខ្លួនជួយដល់អ្នកក្រខ្សត់ ប្រាក់20តម្លឹងដែរ មានមាត់ឆៅតែចិត្តទុនតែងតែជួយរកយុទ្ធធម៌ដល់វិញ្ញាណខ្មោចដែលគ្មានកំហុស ជំពាក់បងស្រីនឹងជួយទាមទារឲ្យឯងវិញ មានសមត្ថភាពពេញខ្លួនតែបែរជារៀបតបទួទេដើម្បីរកប្រាក់អ្វីដែលគួរឲ្យខឹងនោះគឺនាងបានលួចញ៉ាំត្រីដែលខ្ញុំចិញ្ចឹម ចាក់ឲ្យលោកមួយចាំង ហើយនៅដឹងថាចាយទុកឲ្យខ្ញុំពាក់កណ្ដាលទៀតក្នុងជាតិនេះខ្ញុំបានជួបជាមួយនឹងនាងក្នុងគ្រួសារមន្ត្រីជាច្រើនក៏បានជួបនឹងស្រីស្អាតនៅប្រទេសដទៃទៀតដែរមានតែនាងទេដែលអាចធ្វើឲ្យឈើពុកខ្លាចតែជាឈើដែលរស់មកវិញបានអាចធ្វើឲ្យភាពរងាតែជាភាពកក់ក្ដៅសូម្បីតែមនុស្សគ្មានមនោសញ្ចេតនាហើយមានឈាមត្រជាក់ដូចជាខ្ញុំក៏បានភ្លក់រសជាតិការនឹករលឹកការបារម្ភបានដែរ អ្នកណាគេតត្រីឲ្យលោកឯងតាមការពិតនោះលោកជាអ្នកដណ្ដើមគេសោះនឹង បានក្រោកឡើងចុះយើងអនុញ្ញាតឲ្យឯង ព្រះអង្គព្រះមហេសីបានចេញបញ្ជាប្រទានមង្គលការឲ្យខ្ញុំម្ចាស់និងព្រះអង្គម្ចាស់ជាងហើយ យកឡើងមកពិតជាអក្សររបស់ព្រះមហេសីមែនចម្លែកណាស់ថ្ងៃនេះយើងមិនបានជួបនឹងព្រះមហេសីទេក្រាបទូលព្រះអង្គព្រះមហេសីមានបន្ទូលថាព្រះមហេសីមិនស្រួលប្រកាយថ្ងៃនេះមិនមកចូលមិនបានចូលរួមទេព្រះមហេសីមានជំងឺមិនក៏គ្មានអ្នកមកទូលយើងចឹងទីហ៊ានធ្វើដំណើរទៅដំណាក់ហ្វុងអ៊ី កុំចូលមកអីពួកឯងកុំចូលមកព្រះមហេសីព្រះមហេសីកុំចូលមកព្រះមហេសីតែត្រង់ចាំមកអីចាញ់ទៅ ព្រះមហាសីអូននេះអូនកំពុងតែធ្វើអី ព្រះអង្គព្រះអង្គ មិនក៏ព្រះមហេសីស្រែកឲ្យជួយបណ្ដាសម្រាប់ខ្លួនឯងមិនដែរអញ្ចឹង ឆាប់បាត់ទ្វារចិនសូមព្រះអង្គព្រះរាជទានទុំនៅក្នុងវៀងមានខ្មោចអាក្រក់ខ្ញុំម្ចាស់ដឹងថាមានរឿងមិនប្រក្រតីយូរហើយប៉ុន្តែព្រះមហេសីទ្រង់ខ្លាចចិត្តព្រះអង្គមកចង់ឲ្យទ្រង់បារម្ភខ្ញុំរក្សាព្រលឹងនេះគឺអាចរក្សាសុខភាពឲ្យសុខសាន្តបានឲ្យតែបាត់ទ្វារបង្អួចឲ្យចិត្តទិញមកចុះមកជាបាត់តែសម្បកក្រៅមកជាបាត់ពីខាងក្នុងនេះក៏បង្ហាញឲ្យគេឃើញដែរមកចេះខ្មាស់គេមែនឯងចេះដឹងស្អី អ្នកនាងចេញធ្លាប់បណ្ដេញវិញ្ញាណបិសាចដែលស្ថិតក្នុងខ្លួននៃចក្រសត្រីហើយធ្លាប់បានជួយជីវិតរបស់យើងទៀតបើសិនជានាងនៅតែនិយាយសម្ដីមិនគួរសមទៀតជាងមៀវព្រះអង្គម្ចាស់ជាងធ្វើការធានាឲ្យនាងតើនាងមានវិធីល្អដែលអាចជួយដោះស្រាយបានដែរទេ ព្រះអង្គពាក្យចាស់បុរាណនិយាយថាផ្ទះណាក៏មានតម្រាដែលពិបាកសូត្រដែរប៉ុន្តែផ្ទះរបស់ទ្រង់នេះគឺមានតម្រាក្រាស់ខ្មឹកខ្លាំងណាស់មានតម្រាដល់ទៅ4អែននោះនេះគឺចំនួន4 តើសម្ដីនេះមានន័យថាម៉េច ពីព្រោះថាពួកគេនៅទីនេះទាំងអង្គបង្ហាញខ្លួនចេញមកឆាប់បង្ហាញខ្លួនចេញមកអូយអូយងាប់ហើយខ្មោចទៅ អូយអូយ ហើយខ្លាច នេះគឺជាស្នំឯកសិនស្នំឯកលីងស្នំឯកទើនិងស្នំឯកជីងដែលបានធ្លាចាក់លោករបស់យើងតាហេតុអីបានគេចង់សម្លាប់ព្រះមហេសីអញ្ចឹង បញ្ហាមួយនេះទុកអមហេសីជាអ្នកបកស្រាយខ្លួនឯងទេថាពួកគេទាំងនេះស្លាប់ដោយរបៀបណាទេ ព្រះអង្គខ្ញុំម្ចាស់ចូលវៀងជាង10ឆ្នាំហើយត្រង់មិនទាន់ស្គាល់ចិត្តខ្ញុំម្ចាស់ច្បាស់ទៀតទេនៅពេលនេះត្រង់ស្ដាប់ការញុះញង់ពីអ្នកក្រៅខ្ញុំម្ចាស់សុខចិត្តស្លាប់វិញល្អជាងជាងមីវព្រះមហេសីមានឈ្មោះល្បីល្បាញខាងមានចិត្តមេត្តាករុណាឯងមិនអាចមកបង្កាច់បង្ខូចត្រង់បានទេតាមពិតគឺមកពីស្នំទាំងនេះមានអាយុខ្លីប៉ុណ្ណោះតើការជាបង្កាច់បង្ខូចឬអត់នោះសួរពួកគេទេគឺដឹងហើយ សួរយ៉ាងម៉េចទៅ គឺបជាងាយងាយណាស់បានប្រាក់ឆ្លើយសំណុំម្នាក់ម្នាក់នោះមួយបនតម្លឹងគ្មានការខ្លែងបន្លំហើយព្រះអង្គបច្ចមានចិត្តលេងមែនលោកម្ចាស់ទាំងអស់គ្នាវិញនោះបើសិនជាមិនបានប្រាក់ទេនៅពេលនេះគឺអាចចេញទៅវិញបានហើយ អេបដាទូលបង្គំគឺជាមន្ត្រីស្មាត្រង់មិននឹងអាចលោកម្ចាស់លីជាមន្ត្រីក្នុងគ្រួសារអ្នកប្រាជ្ញដែរគោរពបំផុតនៅសច្ចៈទៀងត្រង់សុចរិតលោកមិនមែនចង់មើលដោយមិនបង់ប្រាក់មែនទេអឺទ្រុងពិតជានៅក្បែរមនុស្សល្អធ្វើតែអំពើល្អនៅក្បែរមនុស្សអាក្រក់សាងអំពើអាក្រក់ពិតមែនព្រះអង្គម្ចាស់ជីងពេលនេះបែរជារៀនធ្វើអ្នកផ្សារទៅហើយ1000ដំឡឹងនេះឲ្យទ្រុងហឹម បានហើយដំណាក់កាលបង់ប្រាក់នោះគឺបានបញ្ចប់ហើយនៅពេលនេះដល់ពេលស្ដាប់រឿងពិតហើយពីឆ្នាំមុនយប់ដែលព្រះអង្គយាងចេញពីវៀងនោះព្រះមហេសីពិតជារងចាំមិនបានទៀតទេម៉ែដោះរបស់ទ្រង់បាននាំអ្នកបម្រើខ្ញុំម្ចាស់ជួយលាវឆ្លៀតពេលដែលខ្ញុំគេងលក់នោះក៏យកកន្សែងមានថ្នាំសន្លំមកទប់មករបស់ខ្ញុំម្ចាស់បន្ទាប់មកនោះក៏យកខ្ញុំម្ចាស់ជួកនៅលើធ្នឹមស្លាប់យ៉ាងវេទនា ព្រះមហេសីអូន មិនមិនអញក៏មកនិយាយប្រេះផ្ដាស់នោះព្រះអង្គនៅចង់ការពារបៀទៀតទេចង់ស្មានតែស្រីពុលម្នាក់នេះសុកចិត្តចែកទ្រង់ឲ្យអ្នកដទៃឬនៅពេលទ្រង់ទំនាក់ពួកយើងគេនឹងកាត់ជូងដល់ឲ្យដំណាក់ពួកយើងថែមទាំងដាក់ខ្សាច់ចូលក្នុងកាយាពួកយើងទៀតផងអត់ទេព្រះអង្គបើសិនខ្ញុំម្ចាស់មានចិត្តចំណែននោះមិននឹងឯងរស់ស្នាប់ឲ្យទ្រង់រៀងរាល់ឆ្នាំនោះពួកគេនៅពេលនៅរស់ចូលចិត្តដណ្ដើមប្តីស្រឡាញ់គ្នានៅពេលស្លាប់ហើយនោះបង្កាច់បង្ខូចខ្ញុំម្ចាស់ទៀតធ្វើជាស្ត្រីគ្រប់លក្ខបណ្ដាសម្រាប់មនុស្សបណ្ដាមហេសីទុំវាក្រាបបែបនេះបើជាតាំងខ្លួនថាចំនួនអត់ធំព្រះអង្គនាងម្នាក់នេះអាចនិយាយជាមួយខ្មោចបាននាងក៏ជាបិសាចដែរបងស្រីពិតជានិយាយច្រើនមែនអឺនៅពេលចាស់ខ្ញុំម្ចាស់ទម្លាក់ចូលបងតកតនោះមកក៏មិនអត់ខ្ញុំម្ចាស់និយាយច្រើនម៉ាត់ដូច្នេះដែរទេហាព្រះអង្គទ្រង់តតមើលចឹងមហេសីល្អរបស់ទ្រង់យកថ្នាំរំលូតកូនបដូរជាមួយថ្នាំរក្សាកឲ្យខ្ញុំម្ចាស់ផឹងទ្រង់ហាត់មើលទៅក្លិនមួយនេះតើទ្រង់ធ្លាប់ស្គាល់ដែរទេ នេះគឺជាថ្នាំចម្លែកមកពី CE ដែលយើងប្រទានទៅឲ្យព្រះមហេសីមិនក៏អូនអាចប្រាថ្នានេះមកសម្រាប់បុត្ររបស់យើងចឹង ព្រះអង្គខ្ញុំម្ចាស់គ្មានទេ យើងរស់នៅជាមួយអូនអស់រយៈពេល15ឆ្នាំយើងមិនដែលស្គាល់អូនច្បាស់នោះទេថ្ងៃនេះទើបយើងដឹងថាអូនគឺជាសត្វពស់ពឹសយើងមិនដែលបន្ទោសអូនដែលអូនមិនអាចប្រសពបុត្រឲ្យយើងបានទេធ្វើឲ្យត្បិតតែយើងមានស្នប់ដទៃទៀតតែក៏មិនដែលបោះបង់អូនចោលដែរតែបាច់ជាផ្ដល់នៅកិត្តិយសឲ្យខ្ពង់ខ្ពស់ទៅអូនទ្វេដងតើអូនចង់បានអីទៀតឲ្យប្រកាសទេ ព្រះអង្គខ្ញុំម្ចាស់ពិតជាគ្មានពិតមែន អូន ចាប់ហើយបើសិនជាមហេសីត្រូវដល់តំណែងនោះអញ្ចឹងជាទីនមង្គលការរបស់យើងចាប់ទៅហើយឆាប់តែអញ្ជើញមីតបធំឲ្យចូលវាំងភ្លាមប្រាប់ថាពាក្យប៉ុណ្ណោះអាយុជីវិតរបស់ព្រះមហេសីណានិយាយច្រើនជាមួយគេធ្វើអីទៀតសម្រាប់គេចោលសិនទៅឆាប់ចូលកគេឡើងលើថ្នាំដែរទៅឲ្យគេឆាប់ភ្លូរសជាតិនេះម្ដងទៅឲ្យគេផឹកថ្នាំពុតឲ្យផ្សំដល់ខ្លួនឯងទៅយើងនឹងឲ្យគេខ្លាចជាមនុស្សគ្មានវិញ្ញាណទេប្រាំនៅស្ងៀមមិនយល់ទេគេនឹងចូលទៅខាងក្រៅកំណត់ពួកនាងហើយមិនចាំបាច់ធ្វើជាខ្មៅអាក្រក់ទេឲ្យបាត់បង់សិលរបស់ខ្លួនឯងឆាប់ទៅសម្រាប់សិនទេ ទាហានដល់ហូតតំណែងព្រះមហេសីរបស់ស្រីត្រកូលទាន់ភ្លាមភ្លាមនេះ ព្រះអង្គព្រះអង្គពួកយើងគឺជាប្តីប្រពន្ធនឹងគ្នារយៈពេល15ឆ្នាំហើយទ្រង់ពិតជាដើម្បីមនុស្សស្លាប់ប្រមាណអ្នកនោះគឺពិតជាឡើងត្រូវការខ្ញុំម្ចាស់ហើយអីព្រះអង្គ ហុយយើងទុកមុខឲ្យអូនមិនទាន់គ្រប់ទៀតមែនទេយើងមិនដាក់ទោសអូនទេយើងគឺមិនគប្បីជាមួយនឹងប្រជារាស្ត្រឬតែមិនគប្បីជាមួយព្រលឹងដែលគ្មានកំហុសទាំងអស់នោះទៀតអស់ចេញទៅប្រហាភ្លាមភ្លាមទៅ អត់ទេអត់ទេ ឈប់សិន លោកបង ព្រះអង្គទូលបង្គំដឹងថានាងមានទោសគួរតែស្លាប់ប៉ុន្តែសូមបង្វល់ទ្រង់ធ្វើលិខិតលេខលះមួយឲ្យនាងទូលបង្គំស្ម័គ្រចិត្តនាំនាងឆ្ងាយដល់ព្រំដែននឹងមិនត្រឡប់មកក្រុងជីងឈឹងវិញជារៀងរហូតរឿងមួយនេះគឺបានចាត់ចែងជាសាធារណៈទៅហើយលោកមេតបមិនបាច់និយាយច្រើនទៀតទេព្រះអង្គទូលបង្គំមានកូនស្រីតែម្នាក់នេះទេឬមួយក៏ពួកគេទាំងបួនគឺគ្មានឪពុកម្ដាយទេហ៎ហើយនៅមានបុត្ររបស់យើងដែលគ្មានកំហុសទាំងអស់ទៀតយើងមិនមែនជាឪពុករបស់គេទេអីបាទដូច្នេះកុំបន្ទោសថាទូលបង្គំមិនស្មោះត្រង់ឲ្យសោះហ่ะ តើឯងចង់ធ្វើអីយើងគឺជាស្ដេចណា អញ្ចឹងឯងឈប់ធ្វើជាស្ដេចទៀតទៅហិចនេះអើយព្រះអង្គម្ចាស់ជាងឆាប់ដាក់ដៃចុះភ្លាម បានចាត់ទុកថាឯងចេះដឹងខ្លួនយើងគ្រាន់តែមានចិត្តអាណិតឯងប៉ុណ្ណោះឯងចាប់អ្នកណាមិនចាប់បែរជាចាប់នាងទៅវិញនាងគ្រាន់តែជាស្រីទុំសៅម្នាក់ប៉ុណ្ណោះតើអាចធ្វើអីយើងបានទៅ អញ្ចឹងលោកមេតំក៏ចាំមើលឲ្យល្អទេអញ្ចឹងលោកមេតំក៏ចាំមើលឲ្យល្អទេ មនុស្សមិនក៏បាត់ទៅអញ្ចឹងអើយអើយអើយអេកុំចូលដល់កុំចូលមកកុំកុំមកដកឡាត់អើយអានឹងបាត់ធ្វើអីចំពោះគេឲ្យប្រកាសទៅ អាក៏គ្មានអ្វីឈាមរបស់បងព្រឹមបោកផ្សំជាមួយថ្នាំសម្រាប់មកពីមែវចឹងមកបៃស៊ុងលើកនេះលោកគេមិនផុតឡើងហើយចោក៏បជាស្រុកខ្លួននឹងអា ព្រះអង្គម្ចាស់នេះគឺជានំស្ករក្រហមដែលទើបនឹងធ្វើថ្មីថ្មីត្រង់ភ្លក់មើលទៅ គួយអើមិនក៏មិនទាន់ត្រឡប់មកវិញទៀតតើគេទៅណាអបកតទៅលោកបងអ្នកម៉ៃបងប្រកន់អឺអឺគួយអើឲ្យឆាប់ ហ៊ុយអឺ ហ៊ុយអើ ហ៊ុយអឺ ហ៊ុយអើរបស់ ហ៊ុយអឺ ហ៊ុយអើនេះតាអញមិនទៅហើយហ៊ុយអើចាប់មកភ្លេចមើលម៉ែមកហ៊ុយអើ អូនមើលទៅនេះគឺជាស្នៀតសក់របស់អ្នកណាគេ នេះគឺជារបស់មីអូចែនខូប10ឆ្នាំរបស់គេនោះខ្ញុំឆ្លាក់ឈ្មោះគេដល់តដៃមិនអាចចំណាំខុសទេ គឺយ៉ាងមៀវជាអ្នកសម្លាប់ហ៊ុយជឺរបស់យើង ថាមិញយូរនោះបកស្បាញ់នាងថោកទាបឯងនៅចំពោះមុខមហាជនដើម្បីសងសឹកឲ្យហ៊ុយអើរបស់យើងហ៊ុយអើ យ៉ាងមៀវ ចាប់ដឹងខ្លួនឡើងមកកូនចាប់ដឹងខ្លួនមកព្រះជាយាបានសម្លាប់កូនប្រុសរបស់ខ្ញុំតើច្បាប់នៅណាទៅតើច្បាប់នៅណាទៅទាំងប្រាប់បែបនេះនរណាគេកំពុងតែមកធ្វើបុណ្យនៅទីនេះទេអូហូតាមពិតគេជាគ្រួសាររបស់ខ្ញុំកាលពីមុនតែហើយនៅធ្វើពុតទៀនស្និតសក់ឈើនេះជារបស់ឯងមែនទេតែជារបស់ខ្ញុំតែគឺនៅពេលដែលខ្ញុំអាយុ10ឆ្នាំអ្នកបានឲ្យមកខ្ញុំខ្ញុំមិនអាចភ្លេចបានទេប៉ុន្តែខ្ញុំបានឲ្យវាទៅកូនស្រីបង្កើតរបស់អ្នកហើយបានន័យថាខ្ញុំអត់ចាប់បាត់ហើយ ថាម៉េចអាចចង់និយាយថាស្នៀតសក់នេះគឺជារបស់ហោអើយ លោកពុកអ្នកម៉ៃកុំស្ដាប់គេនិយាយតែផ្ដាស់អីបងស្រីពេលនេះគឺជាជាយារបស់ប្រជាជនចាំមកបង្កើតខ្ញុំនោះគឺពិតជារឿងដែលងាយខ្លាំងណាស់ជាមីវហ៊ុយអើទឹកហោអើចំអូនស្រីបង្កើតគេមិនអាចសម្លាប់ហ៊ុយអើបានទៅប៉ុន្តែឯងវិញត្រូវយើងដេញចេញពីផ្ទះបង្កើតជាមានចិត្តគុំគួនមិនខានទេឯងបង្កើតជាចង់សងសឹកហើយជាចំណែករបស់បងស្រីនេះបានធ្វើជាជាយាហើយគឺអាចបានគ្រប់ច្បាប់បានហើយសម្រាប់មនុស្សឲ្យមិនចាំបាច់ទទួលខុសត្រូវជួយគូលើកតែក្តាំមួយប៉ាន់ចាំឲ្យឯង ឯងចង់ធ្វើអី ថ្ងៃនេះបើចាំមកយកតែបៃតងរលួយរបស់ឯងនេះឆយរីទេចាត់ទុកថាយើងគឺចាញ់ដៃអញតិចចឹងអើយអញឈួតមែនទេណាមកនិយាយពីបិទទៀនអញ្ចឹងយើងនឹងធ្វើឲ្យមានស្នាប់ខូចស្មើគ្នាដោយសាររលាកទឹកក្តៅនេះបានបានយើងនឹងនិយាយអញ្ចឹងជាអ្នកសម្លាប់យកស្និទ្ធសក់នោះសម្លាប់ជាងហ៊ុយបានហើយនឹងឯងនិយាយថាមិញយើងនិយាយថាជាងហ៊ុយគឺយើងជាអ្នកសម្លាប់យ៉ាងម៉េចនេះឯងនេះដូចឆាតឯងនេះហ៊ុយអើទុកឯងចំអូនស្រីបង្កើនសូមឲ្យតែបន្តក៏រក្សាជីវិតដែលបន្សល់ពីដូនតានោះក៏ឲ្យឯងដែរឯងក្តៅខ្លួនហ៊ុយអើនៅរក្សាឯងពេលមួយយំពេលឯងត្រូវគេវាយគេទៅរកលពូឯងទាំងយំមនោសញ្ចេតនាមួយនេះគឺត្រូវឆ្កែស៊ីអស់ហើយមែនទេមិនក៏ឯងគ្មានខូបែបនេះមនោសញ្ចេតនាពេលដែលខ្ញុំត្រូវគេចាប់យកទៅលក់នោះពួកឯងនៅណាទេនៅពេលខ្ញុំអត់ឃ្លានរងាស្ទើរស្លាប់នោះពួកឯងនៅណាដែរនៅពេលពួកឯងស្រឡាញ់កូនខ្លាំងខ្លាំងសំណប់ចិត្តនោះមានគិតថាយើងនេះឈឺចាប់ប៉ុណ្ណាដែរទេពួកឯងដឹងទេឯងនិយាយថាមិញមិនអាចចិញ្ចឹមរបស់ឯងមិនល្អចំពោះឯងទេអី យ៉ាងជាងហោមិនអាចចិញ្ចឹមរបស់ឯងធ្វើចំពោះឯងល្អជាងកូនបង្កើតទៅទៀត40ឆ្នាំក៏មិនរៀបការបែកជាមួយថែនាងបានល្អគ្រប់ជ្រុងជ្រោយតែនាងដើម្បីដណ្ដើមសំណាងរបស់គេបានសម្រាប់មនុស្សដែលស្រឡាញ់នាងអាណិតនាងជាងគេបំផុតនៅលើលោកនេះទៅវិញ បានហើយនៅទីនេះគ្មានរបស់លោកទៀតទេតែចឹង បាទហេតុអីក៏ឯងប្រែទៅជាអញ្ចឹង តែគ្មានសមត្ថភាពឲ្យយើងមានបានគ្រប់គ្រាន់យើងគ្រាន់តែស្រូបយកសំណងរបស់គេបន្តិចបន្តួចទៅវាយ៉ាងម៉េចនៅមានទៀនសំណងរបស់គ្រួសារអញពិតជាផ្អែមណាស់ជាងហ៊ុយត្រូវគេដកតំណែងជាមន្ត្រីគ្រួសារជាងត្រូវគេរឹបអូសយកកញ្ចាស់អញត្រូវដេកលើគ្រែម្ដងទៀនគឺសុទ្ធតែជាយើងជាអ្នកធ្វើទាំងអស់នាងរមិលកូនឯងនេះពួកយើងពិតជាខ្វាក់ភ្នែកហើយទើបគិតថានាងជាផ្កាយសំណាងតាមពិតនេះជាខ្មោចទាព្រលឹងសោះសងជីវិតកូនប្រុសយើងវិញមកនិយាយពេលហើយព្រះរាជបណ្ឌការពីយើងតែត្រូវឆ្លាមសម្រាប់របស់យើងតាប្រយុមកហើយចាំពេលដែលយើងបានជួបគ្នានោះប្រៀបដូចជាត្រូវរន្ទះបាញ់ពវក់ភ្លើងយ៉ាងអញ្ចឹងណាចាំមើលទៅ នាងកំពុងតែធ្វើអី ព្រះរាជបុត្រជួយខ្ញុំម្ចាស់ផងចាំតែបានពវក់ភ្លើងមែនទេមកតែមកទៅគឺជាកម្មជ្រួតកជប់ជាមួយនឹងភ្លើងកទេមើលទេគ្មានសម្លេងដូចគ្នាទេណា អ្នកនាងតូចអេ វិលេមរួចតើពួកយើងធ្លាប់ជួបគ្នានៅណាតើមែនដែរទេ អីយ៉ា នេះមិនថាឈើស្ងួតប៉ះជាមួយនឹងភ្លើងពិតមែនអុយកុំមើលអីអុយងាប់ខូចភ្នែក ងាប់ហើយតាកាចាស់ងោចិត្តតលីបរួចដែរនេះយ៉ាប់ អីអឺអឺ ណាត់ទីងយើងបានដាក់ថ្នាំចូលក្នុងប្រអប់អាហារដំណាក់ព្រះអង្គម្ចាស់ច្បាស់ណាស់យើងឃើញផ្ទាល់ភ្នែកពួកគេយកចូលក្នុងមកក៏ទៅជាត្រូវថ្នាំតាកាចាស់នេះទៅវិញមកក៏ត្រូវតាកាចាស់សុំទាននេះទៅវិញ នាងនិយាយពីប្រអប់បង្អែមមួយនោះ ហេអខ្ញុំមើលមើលតើមានរបស់ឆ្ងាញ់អីមកក៏វាមានម្សៅច្រើនយ៉ាងនេះអើខ្ញុំដឹងហើយប្រកាសជាអ្នកលក់ចិត្តខ្មៅនោះឃើញថាម្សៅនេះចិត្តហូបកំណត់ហើយតែចាក់ម្សៅឲ្យយើងទាំងអស់បែបនេះសុំឲ្យតែឆ្កែនោះក៏វាមិនស៊ីផងហើយយករបស់ចោលទេឲ្យឆ្កែស៊ីវិញល្អជាង ខ្ញុំស៊ីនាងពិតជាផ្កាយសំណាងរបស់ខ្ញុំមែន លោកគឺប្រកាសហើយជីវិតយើងជាតិនេះជាតិនេះគឺពិតជាចាប់ហើយចាប់មែនតើហើយណា ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ អូយមកហើយមកគេសម្លឹងតាកាចាស់នឹងអីសំទីម៉ងហើយមើលតែប្រុសស្អាតអីចេះលេបរួចបី លោកប្តី ចាំក្អូនអូយខ្ពើមកហើយ ប្រពន្ធសម្លាញ់ពួកយើងត្រឡប់ទៅផ្ទះវិញណា ចាបានលោកប្តី ផ្ទះរបស់យើងនៅក្រោមស្ពានពិតជាធំណាស់ក៏ក្តៅគ្រប់រដូវ សូមឲ្យស្រឡាញ់គ្នាដល់100ឆ្នាំទៅចឹងរីករាយមកកលការនេះអ្នកស្រីជាងការចូលច្រឡំបានដោះស្រាយរួចហើយបានចាំខ្ញុំទៅវិញសិនហើយ មីវមីវឯងហៅម៉ែថាម៉េច អ្នកស្រីជាងមិនចឹងទេអ្នកចង់ឲ្យខ្ញុំហៅថាចាំមិនទេ មីវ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  អឺអ្នកស្រីជាងមិនមែនគាត់ថាចង់ឲ្យស្រីថោកទាបដែលសម្រាប់កូនអ្នកស្រីនោះនៅហៅអ្នកស្រីថាម៉ែទៀតទេនៅពេលដែលអ្នកទាំងពីរស្រាក់ខោឲ្យខ្ញុំនិងខ្ញុំចេញពីផ្ទះនោះមិនបានទុកខ្ញុំជាកូនស្រីទៀតទេនៅពេលដែលចាងហួយត្រូវគេដកតំណែងនោះអ្នកទាំងពីររករឿងខ្ញុំមិនអាចសួរថាមានរឿងអីកើតឡើងទេនៅពេលដែលចាងជីងខ្វល់មកបង្កើតខ្ញុំឲ្យចូលគុកនោះអ្នកទាំងពីរសួរក៏មិនសួរក៏សញ្ញាលើលិខិតដាក់នោះមិនកាពីមនុស្សសញ្ចេតនាពីមុនដែរទេមនុស្សដូចអ្នកនេះតើសាសមឲ្យខ្ញុំហៅពាក្យពីម៉ាត់នោះចេញមកដែរមិនទេ មីវមីវគឺមកពីចឹកជីងហោះម្នាក់នោះគេប្រើមន្តអាគមដើម្បីពង្វក់ពួកយើងទេ មីវមីវម៉ែរបស់ឯងនិយាយត្រូវឲ្យពួកយើងក៏ត្រូវបានស្រេចបាប់ម្នាក់នោះក៏ហក់បោកប្រាស់ បើសិនជាអ្នកទាំងពីរគ្មានចិត្តអាត្មានិយមគ្រាន់តែសារបន្តិចបន្តួចរបស់ចាងជីងហួននោះមិនអាចធ្វើអ្វីអ្នកទាំងពីរដែលខ្ញុំបានដាក់យន្តការពីហើយនោះទេ មីវមីវម៉ែខុសហើយឯងអភ័យទោសឲ្យម៉ែផងទៅណាមីវមីវ មកក៏ខ្ញុំដូចជាចង់ចាំថាខ្ញុំគ្រាន់តែជាកូនខ្លាំងខ្លាយប៉ុណ្ណឹងតាំងពីដើមមកខ្ញុំគ្មានម៉ែនោះទេ បើនបើពួកឯងមិនព្រមអភ័យទោសឲ្យពួកយើងទេអញ្ចឹងពួកយើងរស់នៅមានន័យអីទៀតទៅថ្ងៃនេះយើងនឹងធ្វើឲ្យទីនេះខ្ទាតឈឹម3ម៉ែត្រយកស្លាប់ដើម្បីលាងទោស លោកម្ចាស់លោកម្ចាស់លោកម្ចាស់តើបងមិនអីទេអី យើងដឹងថាឯងមិនដាច់ចិត្តពីពួកយើងទេឯងពេលនេះគឺជាព្រះជាយាហើយឯងប្រកាសជាអាចធ្វើឲ្យគ្រួសារជើងរបស់ពួកយើងងើបឡើងមកវិញបានត្រូវទេ អើហើយយ៉យ៉ាងមកយូរហើយថាមិនបានជាមានរបស់ភ្លឺភ្លឺនៅទីនេះអញ្ចឹងហ្នឹង បើសិនជាឯងហ៊ានទៅនោះយើងនឹងបោកក្បាលឲ្យស្លាប់នៅទីនេះឲ្យមនុស្សទូទាំងក្រុងជីងឈឹងនេះដឹងថាព្រះជាយាបង្ខំឲ្យឪពុកចិញ្ចឹមស្លាប់ប្រជារាស្ត្រទាំងអស់បានឃើញថាឯងជាមនុស្សមានចិត្តជាបែបណា ឯងមិនអភ័យទោសឲ្យម៉ែទេម៉ែពិតជាមិនអាចរស់បានទៀតហើយ បានចឹងអ្នកទាំងពីរទៅមកចឹងជីវិតរបស់អ្នកទាំងពីរនោះគឺវាអត់តម្លៃតាំងពីយូរណាស់ហើយ មីវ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  ចាំងមៀវ ត្រឡប់មកវិញ អើយទេពធីតាពេលណាត្រឡប់ទៅឋានសួគ៌វិញដើម្បីឲ្យខ្ញុំបានទៅបោះសម្អាតដើម្បីទូល ផ្លែឈើតតតារបស់លោកនេះក៏ចង់ឲ្យទិនយើងឲ្យត្រឡប់ទៅវិញដែរប្រហែលដូចឆ្នាំនេះយើងមិនទាន់ចង់ត្រឡប់ទៅវិញកាន់តំណែងនោះទេ អើ លោកមកចាំងសូមឲ្យអ្នកសុំទិននៅឋានកណ្ដាលក៏មានមុខមាត់ជាងទេវតាដោយលោកដែរលោកមើលឈុតរបស់លោកទៅលហៃលហុយតោកយ៉ាខ្លាំងណាស់ នេះគឺជាប្រាប់តខ្លួនឲ្យយើងសន្សំជា20ឆ្នាំហើយឲ្យឯងចឹងសម្រាប់ឲ្យឯងកែវត្តហើយយើងស្និទ្ធសក់យើងមួយនេះអាចទប់ទល់ជាមួយស្រីបិសាចដែលចង់ឡើងក្រែរបស់ចៅប្រុសយើងបាន ពួកយើងគួរតែកុំរំខានពេលវេលាល្អរបស់ក្មេងៗទាំងពីរនេះអីមកដូច្នេះទេបៃស៊ូច្បាស់ជាមករអ៊ូដាក់ខ្ញុំទៀតហើយណាម្ចាស់យី បានបានតោះពួកយើងទៅ មៀវមៀវមកចាប់ពីពេលនេះទៅបងគឺជាគ្រួសាររបស់អូនហើយ បើមិនត្រឹមតែជាគ្រួសាររបស់អូនទេនៅជាមនុស្សដែលអូនស្រឡាញ់ទៀតផង ជាតិក្រោយតើអូនមានកម្រងទៅចំណងគ្រោះនៅឯណាដែរ បងចង់ធ្វើអី គឺត្រូវតែត្រៀមរៀបចំទុកជាមុនហើយព្រោះថាបងចង់ធ្វើជាមនុស្សដែលអូនស្រឡាញ់គ្រប់គ្រប់ជាតិ ចង់តែចំណងគ្រោះជាមួយអូនគឺមិនមែនឥតគិតថ្លៃទេណា អញ្ចឹងអូនចង់បានអីដែរ អូនចាំបានកំទេចស្កានៅលើមេឃ9ជាន់ចំនួន10ល្អីផ្លែឈុំនៅក្នុងស្រះមានចំនួន9ផ្លែត្បូងរាត្រីដែលស្ដេចអ្នកតងហៃបានលាក់ទុកនឹង មិនអញ្ចឹងទេបងប្រាក់កក់សិនទេសូមអរគុណចំពោះការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ Request backup. Love others as love yourself. First blood. You have slain an enemy. Darkness is the right hand of the light. I am the chosen one. Solo kill. Bathe in the holy light. An enemy has been slain. Double kill. Shut down. Holy light will grant me victory. Solo kill. Well played. I am only a shepherd. Holy light will grant me Gather up the victory. turtle. Solo kill. You have slain an enemy. An enemy has been slain. Great initiation. Killing spree. An ally has slain the turtle. Killing spree. May the holy light be with you. Your team destroyed a turret. Bathe in the holy light. An enemy Darkness is the right hand of the light. Love others as love yourself. I am only a shepherd. Solo kill. I am the chosen one. Request backup. Instant kill. May the holy light Double be kill. with you. Superb damage. Superb healing. Launch attack. Your team destroyed a turret. An ally has slain the turtle. Darkness is the right hand of the light. Unstoppable. Instant kill. Instant kill. Double kill. Mega kill. Bathe in the holy លើ light. គេ ជួយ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 កាដាកាណាដល់ពេលមានលុយឆាយហើយ អស់បងទាំង អានេះតាម level 7ហ្នឹង ជប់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  Love others as love. May the holy light be with you. ដែរតែគ្រាមកពីណាអត់មានទាំងផ្លូវឯងមែន យកបែបថៃវាទៅ យកបើក៏ដេញវាយអានោះ ជួយជួយជួយឲ្យដេញងាប់វិញ គុំវាយឯងដេញវាយទៅអស់ Team destroyed a turret. Monster kill. ចាប់ Request backup. ថៃវា I am នឹងមួយ only a shepherd. យើងខ្ញុំទិញដាវហ្នឹងបាត់ទុកផ្ទះដាច់ទេ ទៅព្រៃសា Legendary. Instant kill. អើយមកទៀតហើយ Triple kill. ជួយអូងាប់អ៊ីតេសបាទ Team destroyed a turret. An ally Superb has slain tanking. the turtle. Holy light will grant me victory. អូងាប់ហើយមីយ៉ាដល់ព្រោះ Monster kill. An enemy Man. has been slain. Ally has been request backup. ងាប់ប៉ុន្តែវាយគេងាប់តែមិនងាប់វាយវាងាប់តែងាប់មែនតែវាយវាងាប់ខុយ You destroyed a turret. អត់ទៅណាលើ Legendary. ខុសទៀតដល់បំបាក់ដែរវិញ Superb tanking. ងាប់ Godlike. បុកផ្ទះមកបុកផ្ទះដាច់ Attack. Initiate retreat. ខ្ញុំមិនឲ្យទីមកបរិបុកបុកឲ្យហើយតែឈ្នះលេងប្រញាប់ទៀត ហ្គេមញ៉ាំលេងដៃទេណាហ្គេមជួយឲ្យគេជីងឆៅផ្ទះនេះ Initiate retreat. ទៅចឹងខ្ញុំម៉ៃគេមិនចោះចាំ I am មើលបាន only a shepherd. Initiate រត់រត់ launch attack. You destroyed a turret. ពួកណាចាំវាយបាទងោះបុកផ្ទះមកឈ្នះតែខាងខ្ញុំ Holy light be with you. Have been slain. Destroyed a turret. អូយចូលនេះ Solo push. Legendary. Instant kill. នេះគឺ ពួកនោះគឺចាប់ទៅយ៉ាងយូខំមិនជេរឯងទៀតឡើយ Victory. យូគេក៏មិនជេរឯងឡើយលេងលឿនពេក ទីបំផុតឡើង50ដែរញ៉ាំ Hello, my friend. ទៅវលើម7មួយ វាមិនសម វាមិនសមមួយនាទីវិញមើលនាទី10នាទីអត់ អានេះចិត្ត 9កន្លះ